ចាសួស្តីអ្នកគ្រូចាចាថ្ងៃមិញខ្ញុំបានដើរមកសាលាយើងហ្នឹងបានដើរកាត់តាមចិញ្ចៀនសាលាឃើញមានគេធ្វើថ្នាលបន្លែចាចាចានៅក្នុងសាលាយើងហ្នឹងគឺយើងមានធ្វើថ្នាលបន្លែអញ្ចឹងអ្នកគ្រូដឹងថាថ្នាលហ្នឹងគេមានដាក់ដាំអីគេដែរទៅអឺនៅក្នុងថ្នាលហ្នឹងខ្ញុំឃើញគេដាំតគួនដាំស្ពៃដាំសាឡាត់ដាំតគួនដាំស្ពៃដាំសាឡាត់ច្រើនចាចាដាំច្រើនប៉ុន្តែខ្ញុំឆ្ងល់ថាតើការដាំសាឡាត់ហ្នឹងគេយកគ្រាប់ទៅដាក់ដាំតែម្ដងឬក៏ធ្វើយ៉ាងម៉េចដែរអ្នកគ្រូដឹងដែរទេធ្លាប់ទេខ្ញុំមកធ្លាប់ដាំប៉ុន្តែខ្ញុំឃើបានឃើញគេដាំដែរចាពេលដែលគេដាំហ្នឹងគឺគេពេលដែលគេធ្វើរងចារងបន្លែហ្នឹងហើយហ្នឹងឃើញគេយកគ្រាប់សាឡាត់ទៅបាចនៅលើដីហ្នឹងហើយគេស្រោចទឹកចាហើយ4 5ថ្ងៃក្រោយមកខ្ញុំឃើញវាមានចេញនៅពន្លកចេញមកចាអញ្ចឹងខ្ញុំឃើញថាជាទម្លាប់ទោះបីដាំបន្លែឬក៏បាចគ្រាប់បន្លែគេតែងតែបាចនៅលើដីអញ្ចឹងណាចាបាចនៅលើដីតោះមកឃើញមានដល់កដុសពន្លកក៏ប៉ុន្តែថ្ងៃនេះគឺខ្ញុំមានការពិសោធន៍មួយចាចាតាក់ទងទៅនឹងការគ្រាប់បន្លែនឹងដែរប៉ុន្តែអត់មានយកមកប្រើនៅលើដីទេចាអត់មានប្រើនៅលើដីទេតែយើងគឺថាគ្រាប់បន្លែហ្នឹងគឺខ្ញុំជ្រើសរើសសាឡាត់យកមកដាក់ធ្វើហ្នឹងតែវាអាចដោះពន្លកហ្នឹងចាវាប្រព្រឹត្តទៅយ៉ាងដូចមិនដាច់ដែរបើតាមខ្ញុំគិតថាបើសិនបើយើងអត់ប្រើដីចាចាប្រហែលជាវាដោះដែរចាព្រោះអីខ្ញុំធ្លាប់ឃើញគេបដោះសដែកបដោះហ្នឹងយកមកលក់នៅលើទីផ្សារហ្នឹងឃើញគេយកគ្រាន់ណាយកគ្រាប់សដែកហ្នឹងត្រាំនៅក្នុងទឹកហើយឃើញពេលវាដោះចេញមកដែរគេអាចយកមកលក់បានចាអញ្ចឹងខ្ញុំគិតថាចំពោះសាឡាត់ក៏អាចដោះអញ្ចឹងដូចគ្នាដោះអញ្ចឹងដូចគ្នាអញ្ចឹងអត់មានប្រាដីទេណាចាអញ្ចឹងអញ្ចឹងតើការដោះពន្លកបរុក្ខជាតិហ្នឹងវាប្រព្រឹត្តទៅយ៉ាងដូចមិនដាច់ហើយវាមានកត្តាអ្វីខ្លះចូលរួមដែលអាចធ្វើការដោះពន្លកនឹងបានខ្ញុំគិតថាពេលដែលវាត្រូវមានដំណើរមានអីចឹងទៅវាអាចដោះចេញនៅពន្លកចេញមកបានចាអញ្ចឹងដើម្បីឲ្យកាន់តែច្បាស់នៅដំណើរការថាតើការបណ្ដោះនៅក្របបន្លែដែលគ្មានដីនេះកាន់តែច្បាស់អញ្ចឹងយើងចូលរួមទៅការពិសោធន៍មួយអញ្ចឹងថ្ងៃនេះខ្ញុំលើកយកសាឡាត់ក្របសាឡាត់យកមកធ្វើការពិសោធន៍អញ្ចឹងមានសម្ភារៈដូចជាចាកាធុនចាកាធុននេះគឺមិនយកធំពេកទេយ៉ាងយកតូចល្មមហើយនឹងមានទឹកចាកន្ត្រៃអេប៉ុងក្របសាឡាត់ហើយនឹងកៅពងរីកចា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 អញ្ចឹងយើងធ្វើយ៉ាងម៉េចទៅចំពោះការបដោះហ្នឹងអ្នកគ្រូចាអញ្ចឹងដំណើរការពិសោធន៍នោះគឺបានថាយើងយកទឹកនេះចាក់ចូលទៅក្នុងកធុនហើយយើងមានអេប៉ុងចុះហេតុអីបានថាយកអេប៉ុងយកមកធ្វើដូចបាននិយាយពីខាងដើមថាយើងធម្មតាយើងផ្សារក្របបន្លែលើដីចាយើងដីមកលើកនេះយើងអត់មានលើដីទេយកអេប៉ុងយកមកធ្វើជំនួសវិញចុះយើងយកអេប៉ុងនេះដោយសារអេប៉ុងនេះវាក្រាស់អញ្ចឹងយើងអាចយកកន្ត្រៃចាយកមកកាត់ចាយើងកាត់អេប៉ុងនឹងជា2ចាអញ្ចឹងវាចាចាយើងប្រើស្ដាងអញ្ចឹងយើងអាចប្រើបានមួយចំហៀងហើយមួយចំហៀងទៅយើងអាចទុកប្រើថ្ងៃក្រោយបានចាអញ្ចឹងអេប៉ុងនេះយើងយកទៅជ្រលក់ទឹកឲ្យសើមជោគតែម្ដងហើយយើងដាក់ចូលទៅក្នុងកធុនហើយយើងចាក់ទឹកចូលទៅក្នុងកធុននឹងធ្វើម៉េចឲ្យអេប៉ុងនឹងវាអាចនៅអណ្ដាតនៅលើផ្ទៃទឹកនោះបានធ្វើម៉េចឲ្យមានជាតិទឹកនឹងសើមគ្រប់គ្រាន់នៅលើអេប៉ុងនឹងចាបន្ទាប់មកគឺយើងយកក្របសាឡាត់ចាយើងហាយក្របសាឡាត់ហើយយើងចាក់ជាក្របសាឡាត់នឹងដាក់ផ្ដិតចុចចុចនៅលើអេប៉ុងនឹងឲ្យវា
ស្មើជិះវៀងកុំឲ្យក្របសណ្ឋានហ្នឹងវាកើលើគ្នាចាចាហើយយើងដាក់នៅលើហ្នឹងតបមកក្រោយពីយើងធ្វើកាប់ចាច់ក្របហ្នឹងហើយយើងធ្វើទុករយៈពេលការសង្កេតយើងតាមដានសង្កេតទៅលើក្របរុក្ខជាតិហ្នឹងតើវាធ្វើការដោះពន្លកយ៉ាងដូចម្ដេចអញ្ចឹងរយៈពេល10ថ្ងៃហ្នឹងយើងធ្វើការសង្កេតជាប់គ្នាទៅលើការលូតលាស់របស់រុក្ខជាតិថ្ងៃទី1ថ្ងៃទី2ថ្ងៃទី4ទី6ទី8រហូតដល់10ថ្ងៃតើវាមានការប្រែប្រួលយ៉ាងដូចម្ដេចចាចាបើសិនជាមិនច្បាស់យើងដោយសារដាល់នឹងវាតូចយើងអាចយកប្រើទៅលើកាយពង្រីកដើម្បីមើលទៅលើដើមរបស់រុក្ខជាតិធ្វើការលូតលាស់ចាចាចាអញ្ចឹងអ្នកគ្រូយល់បានទេចាអញ្ចឹងខ្ញុំសូមនិយាយម្ដងទៀតសិនចាខ្ញុំនៅអត់ទាន់ច្បាស់កន្លែងណាចាអ្នកគ្រូជួយបន្ថែមចាចាចាអញ្ចឹងដំបូងគឺយើងមានចានមធុននេះហើយយើងចាក់ទឹកចាចូលទៅក្នុងមធុនហ្នឹងចាចាបន្ទាប់មកគឺយើងយកអេប៉ុងនេះដាក់ឲ្យវាបឺតយកទឹកក្នុងមធុនហ្នឹងឲ្យសពចាចាឲ្យជោគហើយបន្ទាប់មកទៀតយកក្របសាឡាត់ហ្នឹងចាមករាយចារាយធ្វើម៉េចឲ្យស្មើនៅលើអេប៉ុងហ្នឹងកុំឲ្យវាក្រាស់ពេកឬក៏វាស្ដើងពេកចាចាហើយបន្ទាប់មកគឺយើងទុកនៅកន្លែងណាដែលមានសុវត្ថិភាពអញ្ចឹងណាគ្រូចាហើយយើងចាំការសង្កេតចារយៈពេល10ថ្ងៃចាចាតែអញ្ចឹងខ្ញុំយល់បានហើយចាអញ្ចឹងយល់បានហើយហើយខ្ញុំសូមប្រាប់ការដាក់ក្របហ្នឹងយើងយកដៃចុចអូវាជាប់ទៅនឹងអេប៉ុងផងចាំវាដែរវាមិនអាចនេះបានដែរចាចាអញ្ចឹងយើងចាំមកអ្នកគ្រូយល់ហើយអាចដំណើរការបានចាចាអញ្ចឹងខ្ញុំចាប់ផ្ដើមចាចាក់ទឹកចូលក្នុងធុនចាំបន្តមកទៀតចាយកអេប៉ុងចឹងអញ្ចឹងបន្ទាប់មកទៀតគឺយើងចាយកក្រាប់សាឡាត់មានមុខទេអ្នកគ្រូចាអត់មានចាចាចារួចហើយចំកណ្ដាលទៅចាចាហើយចាតែប៉ុណ្្នឹងទេអ្នកគ្រូបន្តមកគឺយើងចាំរងចាំការសង្កេតតែម្ដងសង្កេតរយៈពេលប្រហែលថ្ងៃចារយៈពេល10ថ្ងៃចាអញ្ចឹងនេះជាការយើងធ្វើនៅដំណើរការសាក់បណ្ដោះនៅក្របសាឡាត់នៅលើអេប៉ុងអញ្ចឹងពេលនេះយើងធ្វើហើយក៏ប៉ុន្តែយើងត្រូវការធ្វើការសង្កេតតទៅទៀតក្នុងរយៈពេល10ថ្ងៃអញ្ចឹងសូមអ្នកគ្រូលោកគ្រូទាំងអស់នឹងចូលរួមក្នុងការសង្កេតជាមួយពួកយើងខ្ញុំនៅថ្ងៃបន្តទៅខាងមុខទៀតចា៎ចា៎អញ្ចឹងការសង្កេតនេះគឺយើងមានតារាងចា
ចឹងក្នុងតារាងនេះគឺយើងគូសវាមានរយៈពេល10ថ្ងៃអញ្ចឹងវាមានថ្ងៃទី1ថ្ងៃទី2ថ្ងៃទី4ទី6ទី8ទី10អញ្ចឹងយើងធ្វើការសង្កេតថាថ្ងៃទី1ចាប់ពីថ្ងៃនេះតទៅគឺយើងកំណត់ថាយកថ្ងៃទី1អញ្ចឹងថ្ងៃទី1យើងធ្វើនេះតើវាមានការប្រែប្រួលយ៉ាងដូចម្ដេចថ្ងៃទី2យើងសង្កេតតទៅទៀតតើក្របរុក្ខជាតិនឹងមានប្រែប្រួលយ៉ាងម៉េចអញ្ចឹងបើសិននឹងគ្មានការប្រែប្រួលការលូតលាស់យ៉ាងម៉េចអញ្ចឹងសូមធ្វើការកត់សម្គាល់ចូលទៅក្នុងតារាងរបស់យើងរហូតដល់ថ្ងៃទីចាទី10ហើយនឹងធ្វើការទីនសន្ធានទាំងអស់គ្នាចានេះគឺជាថ្ងៃទី1ក្នុងការសង្កេតរបស់យើងការលូតលាស់របស់គ្រាប់សាឡាត់ចានៅក្នុងថ្ងៃទី4គឺមានកម្ពស់ប្រហែលជា 2.5 សង់ទីម៉ែត្រថ្ងៃទី6ចាមានកម្ពស់ប្រហែលជា 3.2 សង់ទីម៉ែត្រថ្ងៃទី8ចាមានកម្ពស់ប្រហែលជា 4.3 សង់ទីម៉ែត្រចាឥឡូវគ្រូយើងបន្តការងារយើងកាលពីយើងធ្វើការបណ្ដោះគ្រាប់សាឡាត់កាលពីសប្ដាហ៍មុនណាចាអញ្ចឹងអ្នកគ្រូក៏បានធ្វើការសង្កេតតាំងពីថ្ងៃទី1រហូតចាចារហូតដល់ថ្ងៃទី8ថ្ងៃទី8ហើយថ្ងៃនេះគឺជាថ្ងៃទី10គឺជាថ្ងៃបញ្ចប់ចុងក្រោយដែលយើងមកធ្វើការសង្កេតទាំងអស់គ្នាទៅលើកូនសាឡាត់នេះចាចាចាអញ្ចឹងយើងចាប់ផ្ដើមសង្កេតនៅថ្ងៃទី10តែម្ដងអ្នកគ្រូចាចាអញ្ចឹងយើងសង្កេតមើលតើវាមានការប្រែប្រួលយ៉ាងម៉េចដែរខ្ញុំឃើញកូនសាឡាត់យ៉ាងម៉េចដែរកូនសាឡាត់ហ្នឹងនៅមានស្លឹក2ដដែលស្លឹក2ចាហើយមានកម្ពស់ចាប្រហែលជា 5.2 សង់ទីម៉ែត្រចាហើយឃើញដើមមួយចំនួនហ្នឹងដើមកូនសាឡាត់ហ្នឹងមួយចំនួនជុះស្លឹកអស់ចាហើយនឹងដើមមួយចំនួនទៀតឃើញថារលួយយ៉ាងងាប់ចា រលួយហើយងាប់ចាអញ្ចឹងអ្នកគ្រូគិតថាតើកូនសាឡាត់អាចបង្កើតអាហារបាននៅពេលណាខ្ញុំគិតថាត្រូវការកត្តា2គឺកត្តាពេលដែលឫសអាចស្រូបយកសារធាតុចិញ្ចឹមពីក្នុងដីបាននិងទឹកចាហើយមួយទៀតគឺស្លឹករបស់កូនសាឡាត់ហ្នឹងអាចលូតលាស់ដល់កម្រិតដែលអាចធ្វើរស្មីសំយោគបានចាអញ្ចឹងអ្នកគ្រូបានយល់ច្បាស់ចាអញ្ចឹងមុននឹងបញ្ចប់ហើយមុនយើងនឹងបែកគ្នាខ្ញុំនឹងមានសំណួរមួយនឹងចោតសួរទៅលោកគ្រូអ្នកគ្រូទាំងអស់គ្នាប្រសិនបើយើងដកកូនសាឡាត់ដែលយើងបានបណ្ដោះនៅលើអេប៉ុងយកទៅដាក់ដាំនៅលើដីតើកូនសាឡាត់អាចដុះបានដែរឬទេអញ្ចឹងសូមលោកគ្រូអ្នកគ្រូទាំងអស់សាក់ល្បងលោមើលបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងមានពិសោធន៍មួយបាទតាក់ទងទៅនឹងរុក្ខជាតិបាទដើម្បីបង្ហាញអ្នកគ្រូចា៎បាទប៉ុន្តែមុននឹងធ្វើការពិសោធន៍នេះគឺខ្ញុំមានសំណួរមួយចំនួនបាទដែលចង់សួរទៅអ្នកគ្រូបាទចង់សួរថាអ្នកគ្រូធ្លាប់ឈរឬក៏អង្គុយនៅក្រោមម្លប់ដើមឈើអីចាធ្លាប់ចាធ្លាប់បាទហើយចុះនៅក្រោមម្លប់នៃអាគារវិញអ្នកគ្រូធ្លាប់ឈរឬក៏អង្គុយនៅក្នុងហ្នឹងចាធ្លាប់ធ្លាប់បាទអញ្ចឹងអ្នកគ្រូអាចប្រៀបធៀបអំពី
ទីតាំងពីរហ្នឹងថាតើពេលអ្នកគ្រូឈរឬក៏អង្គុយនៅក្នុងទីតាំងមួយមួយហ្នឹងអ្នកគ្រូមានអារម្មណ៍បែបណាដែរចា៎ពេលដែលខ្ញុំអង្គុយនៅក្រោមដើមឈើខ្ញុំមានអារម្មណ៍ថាដូចជាត្រជាក់ចា៎ហើយដល់ពេលអង្គុយនៅក្រោមអាគារដូចជាអត់សូវត្រជាក់ហើយរៀងដូចក្តៅបាទរៀងដូចក្តៅអញ្ចឹងមានន័យថាអ្នកគ្រូអង្គុយនៅក្រោមម្លប់នៃដើមឈើអ្នកគ្រូមានអារម្មណ៍ថាត្រជាក់ហើយនៅពេលណាអ្នកគ្រូអង្គុយនៅក្រោមម្លប់នៃអាគារមានអ្នកគ្រូមានអារម្មណ៍ថាក្តៅចា៎អញ្ចឹងអ្នកគ្រូអាចដឹងថាតើមកពីមូលហេតុអ្វីបានជានៅពេលដែលយើងអង្គុយនៅក្រោមដើមឈើមានអារម្មណ៍ថាត្រជាក់ចា៎អញ្ចឹងខ្ញុំគិតថារុក្ខជាតិវាមានរំភាយចំហាយទឹកចេញមកដែលធ្វើឲ្យកន្លែងដែលយើងអង្គុយហ្នឹងវាត្រជាក់បាទអ្នកគ្រូគិតថារុក្ខជាតិហ្នឹងគឺបានធ្វើរំភាយចំហាយទឹកដែលធ្វើឲ្យយើងហ្នឹងអង្គុយទៅគឺមានអារម្មណ៍ថាត្រជាក់បាទអញ្ចឹងអ្នកគ្រូអាចដឹងថាតើរុក្ខជាតិហ្នឹងវាធ្វើរំភាយចំហាយទឹកហ្នឹងតាមរយៈអីចាវាធ្វើរំភាយចំហាយទឹកតាមរយៈស្លឹកចាច្បាស់ហ្នឹងអ្នកគ្រូចាបាទហើយបាទអញ្ចឹងដើម្បីដឹងថាតើការដែលអ្នកគ្រូថារំភាយចំហាយទឹករបស់រុក្ខជាតិតាមរយៈស្លឹកហ្នឹងត្រឹមត្រូវឬក៏មិនត្រឹមត្រូវយើងធ្វើការពិសោធន៍ជាមួយគ្នាចា៎បាទដែលពិសោធន៍នេះគឺយើងមានសម្ភារៈងាយងាយទាំងអស់ដែលនៅលើតុនេះអ្នកគ្រូឃើញទេចា៎បាទអញ្ចឹងសម្ភារៈហ្នឹងបាទខ្ញុំនឹងរៀបរាប់ប្រាប់អ្នកគ្រូបាទទី1គឺយើងមានស្លឹកបាទស្លឹកហើយនឹងដើមការរំយោលបាទខ្ញុំប្រើ2មែកបាទអ្នកគ្រូឃើញមែកទី1នោះគឺបាទមានស្លឹកហើយមែកទី2នោះគឺខ្ញុំកាត់ស្លឹកចេញទាំងអស់ចា៎បាទហើយបន្តមកទៀតគឺខ្ញុំមានចង្កឹះបាទហើយខ្ញុំមានដបទឹកសុទ្ធនេះចំនួន4ចា៎ហើយខ្ញុំមានទឹកធម្មតាបាទហើយខ្ញុំមានដីឥដ្ឋបាទអញ្ចឹងអ្នកគ្រូឃើញសម្ភារៈទាំងអស់ហ្នឹងគឺសុទ្ធតែជាសម្ភារៈងាយៗដែលអ្នកគ្រូអាចរកបានចាចាអញ្ចឹងអ្នកគ្រូចង់ដឹងថាតើសម្ភារៈហ្នឹងយើងយកមកធ្វើយ៉ាងម៉េចខ្លះចាចង់ដឹងចង់ដឹងណាចាបាទអញ្ចឹងខ្ញុំនឹងបង្ហាញពីដំណើរការបាទហើយបន្តមកទៀតអ្នកគ្រូនឹងដំណើរការដល់ខ្លួនឯងបាទអញ្ចឹងដំបូងគឺយើងយកដបទឹកសុទ្ធបាទចំនួនបាទ4ហ្នឹងប៉ុន្តែយើងធ្វើម្ដង2បាទដបនេះមួយគឺយើងចាក់ទឹកធម្មតាហ្នឹងចូលបាទអ្នកគ្រូចាក់ទឹកធម្មតាហ្នឹងចូលបាទកុំអានអ្នកគ្រូខ្ញុំរៀបរាប់ពីដំណើរការហើយចាំយើងធ្វើតែម្ដងបាទយើងចាក់ទឹកហ្នឹងគឺបាទចាក់មួយល្មមបាទចាក់ចូលហើយតបមកយើងយកបាទដីឥដ្ឋនេះយើងលុញជាមួយទឹកហ្នឹងឲ្យវាមានលក្ខណៈជ្រាយយើងយកមកបិទបាទពីលើមាត់ដបបាទមាត់ដបហ្នឹងបាទបិទឲ្យជិតចាបាទបន្ទាប់មកទៀតយើងយកចង្កឹះអញ្ចឹងយើងយកចង្កឹះចាក់នៅលើដីឥដ្ឋហ្នឹងដោយបង្កើតបានជារន្ធមួយបាទតូចល្មមដែលយើងអាចសោកមែកនៃរុក្ខជាតិហ្នឹងចូលបានបាទបន្ទាប់មកទៀតយើងសោកមែកនៃរុក្ខជាតិហ្នឹងចូលបាទលើយ៉ាងណាឲ្យផ្នែកកញ្ចុងនៃមែករុក្ខជាតិហ្នឹងដល់ទឹ
បាទចូលក្នុងទឹកអញ្ចឹងដាក់អញ្ចឹងហើយបន្ទាប់មកយើងយកលបទឹកសុទ្ធមួយទៀតគ្របពីលើចា៎បាទធ្វើម៉េចឲ្យស្លឹកទាំងអស់ហ្នឹងបានចូលទៅក្នុងនេះបាទចូលទៅហើយធ្វើម៉េចកុំឲ្យមានការរហែកឬក៏ដាច់នៅផ្នែកណាមួយនៃស្លឹករុក្ខជាតិហ្នឹងបាទហើយបន្ទាប់មកទៀតយើងនៅពេលដែលចូលហើយគឺយើងបិទដីឥដ្ឋហ្នឹងឲ្យជិតនៅមាត់រន្ធដបទាំងពីរហ្នឹងចា៎បាទអញ្ចឹងនេះគឺចប់ដបទី1ហើយចំពោះដប2ទៀតគឺយើងប្រើជាមួយនឹងមែករុក្ខជាតិមួយទៀតដែលអត់មានស្លឹកចា៎ហើយដំណើរការហ្នឹងគឺដូចគ្នាបាទតោះណែនគូប៉ុណ្ណឹងអញ្ចឹងបន្ទាប់ពីយើងធ្វើហើយទាំងពីរគឺយើងនឹងយកដបទាំងពីរនេះទៅដាក់នៅកន្លែងណាដែលមានពន្លឺថ្ងៃហើយយើងនឹងរង់ចាំមើលរយៈពេលប្រហែលជា1ម៉ោងចា៎បាទអញ្ចឹងបន្ទាប់ពីយើងរង់ចាំហើយយើងនឹងសង្កេតអំពីលទ្ធផលទាំងអស់គ្នាចា៎អញ្ចឹងដំណើរការប៉ុណ្ណឹងអ្នកគ្រូអាចយល់បានទេចា៎យល់បាទបើសិនបើយល់អញ្ចឹងឥឡូវយើងនឹងដំណើរការទៅបាទចាអញ្ចឹងដំបូងយើងចាប់ផ្ដើមបាទចាក់ទឹកណាចាក់ទឹកចូលមកណាគ្រូអញ្ចឹងបន្ទាប់ពីយើងចាក់ទឹកហើយយើងបាទប្រើដីឥដ្ឋនេះអញ្ចឹងវារឹងអញ្ចឹងអ្នកគ្រូអាចដាក់ជ្រលក់ទឹកលាយបាទលាយជាមួយទឹកដើម្បីឲ្យវាទៅជារាងទន់បន្តិចបាទបិទលៃយ៉ាងណាកុំឲ្យមានរុនបាទបិទឲ្យជិតបាទហើយណាគ្រូចាតោះមកយើងប្រើចង្កឹះចាក់ចង្កឹះដើម្បីចាក់ណាចាញ់ហើយទៅទៅចាអញ្ចឹង
យើងឥឡូវយើងចាក់បានហើយយើងដាក់ដើមផ្ការំយោលនឹងចូលបាទបាទអញ្ចឹងអ្នកគ្រូយកមួយមកហើយខ្ញុំយកខ្ញុំយកអត់ស្លឹកបាទមួយណាក៏បានដែរអញ្ចឹងយើងដាក់បាទអញ្ចឹងពេលដាក់ចូលអ្នកគ្រូបាទអាចបិទរុនវាឲ្យជាប់តែកុំឲ្យមានបង្ហោងអ្នកគ្រូលៃយ៉ាងណាធ្វើម៉េចឲ្យមកវានឹងហើយតើម៉េចហ្នឹងវាចូលទៅចាប៉ះជាមួយនឹងទឹកបាទចាបន្តមកទៀតយើងប្រើដបទឹកសុទ្ធមួយទៀតអញ្ចឹងពិសោធន៍នេះយើងប្រឡាក់ដៃបន្តិចចាអញ្ចឹងពេលដាក់ចូលហ្នឹងយើងបិទដីវាឲ្យជិតដែរទៅព្រោះបាទអញ្ចឹងពេលដែលយើងដាក់ហើយយើងភ្ជិតដបទឹកសុទ្ធទាំងពីរហ្នឹងដែរចាបាទណាបានហើយអញ្ចឹងបើយើងបានបាទដបទឹកសុទ្ធយើងចំនួន2បន្តមកទៀតយើងធ្វើអីទៀតនេះគ្រូយកវាទៅដាក់ហាលថ្ងៃបាទអញ្ចឹងយើងនឹងយកដបទឹកសុទ្ធទាំងពីរដែលយើងបានធ្វើហើយនេះយើងយកទៅដាក់នៅកន្លែងដែលមានពន្លឺថ្ងៃយើងនឹងរង់ចាំសង្កេតលទ្ធផលទាំងអស់គ្នាចា៎បាទអញ្ចឹងយើងទុកនៅកន្លែងហ្នឹងហើយយើងរង់ចាំរយៈពេល1ម៉ោងទៀតចា៎បាទអញ្ចឹងបន្ទាប់ពីរយៈពេល1ម៉ោងហើយយើងទទួលបានលទ្ធផលឥឡូវយើងយកលទ្ធផលដែលយើងបានហ្នឹងយកទៅខាងក្នុងចា៎បាទយកទៅសង្កេតទាំងអស់គ្នាចា៎បន្ទាប់ពីយើងរងចាំហើយគឺយើងទទួលបានលទ្ធផលអញ្ចឹងតាមរយៈលទ្ធផលនេះអ្នកគ្រូសង្កេតបាទមើលឃើញអីខ្លះចា៎ផ្នែកខាងដើមដែលមានស្លឹកនេះឃើញមានដូចជាដំណក់ទឹកហើយពណ៌យើងស្អាប់នៅក្នុងដបបាទចាហើយដល់ពេលដបដែលអត់មានស្លឹកនេះអត់មានអីប្រែប្រួលទេបាទអត់មានអីប្រែប្រួលអញ្ចឹងអ្នកគ្រូសង្កេតឃើញដបដែលយើងបានដាក់មេជ្ររុក្ខជាតិដែលមានស្លឹកគឺក្នុងដបហ្នឹងគឺមានលក្ខណៈស្អាតហើយយើងឃើញមានដំណក់ទឹកជាច្រើនហ្នឹងបាទនៅក្នុងដបហ្នឹងចាឯដបស្លឹកបាទដាក់មេរុក្ខជាតិដែលអត់មានស្លឹកគឺយើងឃើញបាទតេអត់មានដំណក់ទឹកអីទេចឹងតាមរយៈលទ្ធផលទាំងពីរហ្នឹងអ្នកគ្រូអាចសន្និដ្ឋានបានថាម៉េចចាខ្ញុំអាចសន្និដ្ឋានបានថាស្លឹករុក្ខជាតិហ្នឹងគឺមានតួនាទីរំភាយចំហាយទឹកបាទចាបាទអញ្ចឹងបាទសរុបមកវិញគឺចំពោះរុក្ខជាតិគឺស្លឹកគឺមានតួនាទីជាអ្នកជាកន្លែងដែលធ្វើរំភាយចំហាយទឹកបាទគឺនៅលើស្លឹកហ្នឹងគឺមានរន្ធស្តូម៉ាតដែលសម្រាប់រំភាយនៅចំហាយបរិមាណទឹកដែលលើសដែលរុក្ខជាតិមិនត្រូវការហើយអ្នកគ្រូដឹងថាតើទឹកដែលធ្វើការរំភាយតាមរយៈស្លឹកហ្នឹងតើបានមកពីណា
ចាអញ្ចឹងបានមកពីទឹកក្នុងដបនេះបាទអញ្ចឹងគឺទឹកដែលរុក្ខជាតិធ្វើរំភាយហ្នឹងគឺទឹកដែលរុក្ខជាតិស្រូបបាទបានមកហើយវាត្រូវបានដឹកនាំដោយស៊ីឡែមបើយកទៅផ្នែកផ្សេងៗនៃរុក្ខជាតិក៏ដូចជាស្លឹកបាទហើយបរិមាណទឹកដែលលើគឺត្រូវបានរំភាយចេញបាទតាមរយៈស្តូម៉ាតនៃរុក្ខជាតិចា៎បាទអញ្ចឹងនេះគឺជាពិសោធន៍ងាយមួយបាទដែលបាទយើងបានធ្វើដើម្បីបង្ហាញអំពីភាយចំហាយទឹកនៃស្លឹករុក្ខជាតិបាទហើយអ្នកទាំងអស់គ្នាក៏អាចធ្វើការពិសោធន៍ងាយងាយនេះបានដែរហើយសូមបញ្ជាក់ថាវិជាតិគឺយើងមិនចាំបាច់តែប្រើដើមផ្ការំយោលទេយើងអាចរករុក្ខជាតិណាក៏បានដែរប៉ុន្តែត្រូវចងចាំថាគឺយើងរករុក្ខជាតិណាដែលមានស្លឹកធំបាទហើយស្លឹកហ្នឹងគឺមានលក្ខណៈស្ដើងហើយនឹងខ្ចីអញ្ចឹងគឺយើងអត់រកស្លឹកណាដែលចាស់ឬក៏ក្រាស់ទេអញ្ចឹងគឺយើងនឹងពិសោធន៍ឃើញលទ្ធផលហ្នឹងបាទហើយពិសោធន៍នេះក៏បានបង្ហាញអំពីអត្ថប្រយោជន៍របស់រុក្ខជាតិនៅក្នុងការរំភាយនៅបរិមាណទឹកដ៏ច្រើនចូលទៅក្នុងបរិយាកាសរបស់យើងសប្តាហ៍ថ្ងៃនេះបាទអញ្ចឹងមួយនេះគឺយើងបានពិសោធន៍ជាមួយគ្នាតកតងទៅនឹងប្រធានបទអីគេណាគ្រូការរំភាយចំហាយទឹកនៃស្លឹករុក្ខជាតិបាទអញ្ចឹងការរំភាយចំហាយទឹកនៃបាទស្លឹករុក្ខជាតិអញ្ចឹងអ្នកគូបាទបានឃើញហើយគឺស្លឹករុក្ខជាតិគឺវាអាចធ្វើការរំភាយចំហាយទឹកតាមរយៈរន្ធស្តូម៉ាតបាទស្តូម៉ាតហើយអញ្ចឹងអ្នកគូដឹងថាតើទឹកដែលរុក្ខជាតិធ្វើការរំភាយតាមរយៈស្លឹកហ្នឹងបានមកពីណាបានមកពីការស្រូបយកពីផ្នែកខាងក្រោមផ្នែកខាងក្រោមនៃបាទរុក្ខជាតិចា៎បាទអញ្ចឹងគ្រូថាទឹកដែលរុក្ខជាតិរំភាយតាមរយៈស្លឹកហ្នឹងគឺបានមកពីរុក្ខជាតិហ្នឹងស្រូបពីផ្នែកខាងក្រោមនៃបាទនៃដើមរុក្ខជាតិហ្នឹងអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងមានពិសោធន៍មួយដែរតកតងទៅនឹងការដឹកនាំទឹករបស់រុក្ខជាតិហ្នឹងចា៎បាទអញ្ចឹងយើងនឹងធ្វើការពិសោធន៍ជាមួយគ្នាដែរខ្ញុំមានសម្ភារៈពិសោធន៍បាទងាយងាយមួយចំនួនបាទអ្នកគ្រូឃើញនៅលើតុកនេះហើយចា៎បាទអញ្ចឹងទី1គឺខ្ញុំមានដបបាទទឹកសុទ្ធដែលខ្ញុំដាក់ទឹកធម្មតាហ្នឹងចា៎បាទចូលតោះមកខ្ញុំមានលក្ខពណ៌តោះមកខ្ញុំមានដើមរុក្ខជាតិបាទខ្ញុំយកដើមតគួនដើម្បីយកមកធ្វើការពិសោធន៍ចា៎បាទអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកគ្រូអំពីដំណើរការនៃការពិសោធន៍ហ្នឹងបន្ទាប់មកអ្នកគ្រូនឹងធ្វើចា៎ចា៎ហើយដំណើរការហ្នឹងគឺងាយទេបាទដំបូងអ្នកគ្រូឲ្យយើងយកដបនេះដែលមានទឹកស្រាប់នៅក្នុងហ្នឹងហើយយើងចាក់លក្ខពណ៌នេះចូលទៅក្នុងទឹកហ្នឹងបាទធ្វើម៉េចឲ្យទឹកនៅក្នុងដបហ្នឹងទៅជាពណ៌ក្រហមចា៎បាទបន្ទាប់មកយើងយកតគួនបាទដាក់ចូលទៅក្នុងទឹកដែលមានពណ៌ក្រហមហ្នឹងហើយយើងយកដបដែលយើងបានរៀបចំរួចហ្នឹងយកទៅដាក់នៅ
កន្លែងណាដែលមានពន្លឺថ្ងៃហើយយើងរងចាំរយៈពេលប្រហែលជា5ម៉ោងតទៅមកយើងនឹងធ្វើការសង្កេតទាំងអស់គ្នាចាចាបាទអ្នកគ្រូអាចយល់បានពីដំណើរការហ៎ចាប៉ុន្តែខ្ញុំឆ្ងល់ថារុក្ខជាតិហ្នឹងយកទៅដើមតកូនហ្នឹងតាមមុខពេលយកមកធ្វើពិសោធន៍ហ្នឹងបាទបាទអរគុណបាទអញ្ចឹងរុក្ខជាតិគឺយើងអាចអ្នកគ្រូអាចយកដើមអីផ្សេងទៀតក៏បានដែរប៉ុន្តែធ្វើម៉េចឲ្យងាយនៅក្នុងការសង្កេតពណ៌បាទប្រសិនបើយើងយកលក្ខពណ៌ក្រហមអញ្ចឹងយើងគួរយករុក្ខជាតិណាដែលកុំឲ្យមានពណ៌ក្រហមចាបាទដើម្បីងាយក្នុងការសង្កេតពណ៌ចាចាបាទអញ្ចឹងយើងចាប់ដើមធ្វើបាទអានេះគាត់អាចបិទកម្រោបវាបន្តិចទៅហើយក្លុកវាធ្វើម៉េចឲ្យបាទទឹកលាក់ហ្នឹងវាបាទបានហើយចាអញ្ចឹងយើងដាក់ទឹកគួរហ្នឹងត្រាំចូលក្នុងដបបាទចាបាទអញ្ចឹងយើងមិនបាច់បិទកម្រោបវាណាបាទមិនបាច់ទេបាទអញ្ចឹងបន្ទាប់ពីយើងរៀបចំហើយយើងនឹងយកផ្កាដែលយើងបានរៀបចំហើយហ្នឹងយកទៅដាក់ហាលថ្ងៃរយៈពេល5ម៉ោងបន្តមកយើងសង្កេតលទ្ធផលទាំងអស់គ្នាចាចាបាទបាទអញ្ចឹងកន្លែងនេះគឺមានពលិគ្រប់គ្រាន់ហើយអញ្ចឹងយើងនឹងទុកការនៅរយៈពេល5ម៉ោងនៅទីនេះបាទបន្តមកទៀតយើងនឹងសង្កេតលទ្ធផលទាំងអស់គ្នាចាបាទអញ្ចឹងគ្រប់រយៈពេល5ម៉ោងហើយអញ្ចឹងយើងនឹងយកផ្កានេះគឺយកទៅសង្កេតទាំងអស់គ្នាចាបាទបាទបាទអញ្ចឹងបន្តពីរងចាំហើយរយៈពេល5ម៉ោងបាទអញ្ចឹងគឺយើងទទួលបានលទ្ធផលហើយចាបាទអ្នកគ្រូសង្កេតឃើញយ៉ាងម៉េចដែរចំពោះលទ្ធផលដែលយើងទទួលបានឃើញផ្ការៀងពណ៌ក្រហមចាស្លឹកក៏ពណ៌ក្រហមចាហើយដើមក៏រៀងពណ៌ក្រហមដែរចាបាទអញ្ចឹងឃើញថាដើមស្លឹកហើយនិងផ្ការបស់តកួនដែលយើងបានដាក់ហ្នឹងគឺបាទរៀងបដូរពណ៌ទៅជាពណ៌ពណ៌ក្រហមបាទពណ៌ក្រហមចាអញ្ចឹងតាមរយៈលទ្ធផលដែលយើងបានពិសោធន៍ហ្នឹងអ្នកគ្រូអាចសន្ធានបានថាម៉េចចាអំពីការដឹកនាំទឹករបស់រុក្ខជាតិហ្នឹងអញ្ចឹងគឺបានន័យថាដើមរបស់រុក្ខជាតិហ្នឹងក៏វាមានតួនាទីដឹកនាំទឹកហ្នឹងទៅគ្រប់ផ្នែកទាំងអស់ហ្នឹងដែរបាទចាបានធ្វើឲ្យស្លឹកហ្នឹងមានពណ៌ក្រហមផ្កាអីហ្នឹងក៏មានពណ៌ក្រហមបាទបាទអញ្ចឹងបាទត្រឹមត្រូវហើយអញ្ចឹងតាមរយៈនៃការពិសោធន៍នេះគឺយើងអាចសន្និដ្ឋានបានថាផ្នែកផ្សេងផ្សេងរបស់រុក្ខជាតិដែលអ្នកគ្រូឃើញថាពណ៌ក្រហមហ្នឹងគឺយើងឃើញថាទឹកគឺត្រូវបានដឹកនាំតាមរយៈស៊ីឡែមបាទទៅកាន់ផ្នែកផ្សេងផ្សេងនៃរុក្ខជាតិបាទមានដើមមានស្លឹកនិងផ្កាហ្នឹងបាទហើយវាត្រូវបានចែកចាយទៅគ្រប់ផ្នែកទាំងអស់ហ្នឹងចា៎បាទហើយអ្នកគ្រូឃើញមានវត្តមានពណ៌ក្រហមហ្នឹងគឺដោយសារលក្ខដែលមាននៅក្នុងទឹកហ្នឹងគឺវាត្រូវបានទៅជាមួយនឹងទឹកហ្នឹងដែរចា៎បាទបាទអញ្ចឹងបន្តពីពិសោធន៍មិញបាទអ្នកគ្រូមានសង្កេតមើលដើមរុក្ខជាតិដែលខ្ញុំយកមកហ្នឹងបាទគឺខ្ញុំកាត់អត់ចូលឬមកឲ្យចា៎អ្នកគ្រូអញ្ចឹងមានន័យថាទោះបីជារុក្ខជាតិហ្នឹងអត់មានឬក៏ដើមអាចដឹកនាំទឹកទៅគ្រប់ផ្នែកទាំងអស់នៃដើមបានដែរចា៎បាទ
ចឹងអ្នកទាំងអស់គ្នាក៏អាចធ្វើការពិសោធន៍ងាយនេះបានដែរប៉ុន្តែសូមបញ្ជាក់ថាយើងគួររករុក្ខជាតិណាដែលដើមគឺមានលក្ខណៈជាបំពង់ដែលការដឹកនាំទឹកគឺមានលក្ខណៈងាយស្រួលបាទហើយដើម្បីកាន់តែច្បាស់ទៀតការសង្កេតគឺយើងអាចធ្វើក្នុងចន្លោះរយៈពេល1ម៉ោងម្ដងបាទអញ្ចឹងរយៈពេល2ម៉ោងគឺយើងអាចធ្វើការសង្កេតម្ដងហើយបន្ទាប់មក1ម៉ោងទៀតគឺ3ម៉ោងយើងអាចធ្វើម្ដងទៀត4ម៉ោងម្ដងទៀតនិង5ម៉ោងម្ដងទៀតអញ្ចឹងការសង្កេតរបស់យើងគឺបាទបានច្បាស់ល្អតែអញ្ចឹងសួស្តីអ្នកគ្រូចាចាតែអញ្ចឹងមានបញ្ហាខ្លះចង់សួរអ្នកគ្រូចាចាអញ្ចឹងអ្នកគ្រូធ្លាប់ដើរចាអ្នកគ្រូធ្លាប់ដើរលេងអីចឹងតែតែមានធុំក្លិនអីមួយចឹងដែរណាដែរដូចជាក្លិនទឹកអបឬក៏ក្លិនស្អុយឬក្លិនអីចឹងណាចាចាហើយអ្នកគ្រូមានឆ្ងល់ថាហេតុអីបានក្លិនទាំងអស់ហ្នឹងហើរមកប៉ះចមោះអ្នកគ្រូប្រហែលជាក្លិនហ្នឹងវាខ្លាំងវាខ្លាំងដល់ពេលហើយវាហើរមកប៉ះចមោះយើងខ្សោយអញ្ចឹងជំនាញថាជំនួសអ្នកគ្រូខ្សោយចាកន្លែងដូចថាកន្លែងហ្នឹងខ្លាក់កន្លែងហ្នឹងក្លិនវាខ្លាំងដល់ពេលមកកន្លែងជំនួសយើងហ្នឹងអត់មានក្លិនណាអញ្ចឹងចាចាមានន័យថាក្លិនហ្នឹងវាហើរពីណាពីណីមកចាចាអញ្ចឹងអ្នកគ្រូមានឆ្ងល់ថាហេតុអីបានម៉ូលេគុលក្លិនទាំងអស់ហ្នឹងវាអាចហើរមកដល់យើងហ៎ខ្ញុំអត់ដឹងដែរអញ្ចឹងចាចាហ្នឹងគឺជាការបន្សាយចាចាអញ្ចឹងថ្ងៃនេះខ្ញុំមានពិសោធន៍មួយតកតលនឹងការបំសាយហ្នឹងចាចាចាចំពោះការពិសោធន៍នេះយើងមានសម្ភារៈដូចជាតកចាចាបំពង់បឺតចាចាលាក់ពណ៌ចាចាទឹកក្តៅចាចាហើយយើងមានដបនេះចាសម្រាប់ទឹកក្តៅចាចាហើយនឹងមានដៃលួសចាយើងមានដៃលួសនេះគឺសម្រាប់យកមកចងសម្រាប់ធ្វើជាដៃកាន់ចាងាយស្រួលក្នុងការកាន់ហើយយើងមានកំប៉ុងទឹកសុទ្ធនេះដែលយើងកាត់មាត់ហើយចាំនឹងយើងមានតកចាតែអញ្ចឹងចំពោះដំណើរការចាប្រសិនបើចាអ្នកគ្រូទឹកនេះអត់ស្អាតត្រជាក់គ្រូអាចប្រើតកនេះបន្ថែមដើម្បីឲ្យវាកាន់តែត្រជាក់ចាតែអញ្ចឹងចាដំណើរការគឺអ្នកគ្រូចាយកបំពង់នេះចាបឺតយកទឹកពណ៌ចាទឹកលក្ខពណ៌ហ្នឹងបឺតយកមកបន្តទៅក្នុងចាទឹកក្តៅនេះមួយដំណក់ហើយអ្នកគ្រូសង្កេតមើលថាតើម៉ូលេគុលរបស់លក្ខពណ៌ហ្នឹងវាមានលក្ខណៈយ៉ាងម៉េចចាហ្នឹងដំណាក់កាលទី1ចាដំណាក់កាលទី2ពេលដែលវារលាយសពក្នុងទឹកក្តៅនឹងហើយចាអ្នកគ្រូយកចាទឹកនេះមកដាក់ត្រាំនៅក្នុងតកនេះហើយសង្កេតមើលម្ដងទៀតថាតើម៉ូលេគុលទឹកពណ៌ហ្នឹងវាមានលក្ខណៈយ៉ាងម៉េចដែរចាចាចាហើយចំណាយกระดาษនេះវិញគឺយើងទុកសម្រាប់ជូតចាពេលដែលយើងមានប្រឡាក់ចាចាអញ្ចឹងអ្នកគ្រូយល់ពីដំណើរការអស់ហើយចាចាអញ្ចឹងអ្នកគ្រូអាចចាប់ផ្ដើមអញ្ចឹងយើងបើតាមបន្តិចទេណាចាមួយដំណក់បន្តចូលទៅចាចាអ្នកគ្រូអាចសង្កេតមើលថាតើម៉ូលេគុលលក្ខពណ៌ហ្នឹងវាមានលក្ខណៈយ៉ាងម៉េចចាចាគឺវាដូចជាសាយពណ៌ក្រហមពេញហ្នឹងតែម្ដងចាវាសាយពណ៌ក្រហមពេញនៅក្នុងទឹកក្តៅហ្នឹងចាចាតែអញ្ចឹងអ្នកគ្រូអាចដំណើរការដំណាក់កាលទី2ចាចាយើងយកទឹកហ្នឹងចាទឹកក្តៅហ្នឹងមកត្រាំនៅក្នុងទឹកត្រជាក់វិញម្ដងចាអញ្ចឹងខ្ញុំសុំស្ទាបតិចណាត្រាំត្រជាក់អត់ចាដូចជាអត់សូវត្រជាក់ចាអញ្ចឹងអ្នកគ្រូអាចប្រើប្រាស់ទឹកកកនេះដើម្បីបន្ថែមភាពត្រជាក់របស់វា
ចាអញ្ចឹងយកនេះដាក់ចូលណាដាក់ឲ្យលិចចាដាក់ឲ្យលិចហើយគូសង្កេតមើលថាតើចាមូលនីគីលស្នាមក្រហមហ្នឹងវាសាយ៉ាងម៉េចដែរចាវាសាយ៉ាងម៉េចដែរវាដូចជាយឺតជាងដាក់នៅក្នុងទឹកក្តៅចាវាដូចជាយឺតជាងដាក់នៅក្នុងទឹកក្តៅចាអញ្ចឹងចាតាក់តងទៅនឹងបាតុភូតទាំងពីរចាអញ្ចឹងអ្នកគ្រូអាចឲ្យនិយមន័យបន្សាយបានទេចាបាតុភូតបន្សាយមានន័យយ៉ាងម៉េចទៅចាបន្សាយគឺបានន័យថាគឺជាចលនារបស់ថ្នាំក្រហមហ្នឹងពីកន្លែងដែលអត់មានទៅកន្លែងមានពីកន្លែងដែលអត់មានទៅកន្លែងមានចាពីកន្លែងដែលមានទៅកន្លែងអត់មានចាពីកន្លែងដែលមានទៅកន្លែងអត់មានចាចាអញ្ចឹងចាបន្សាយគឺជាបាតុភូតចារបស់ម៉ូលេគុលចាពីតំបន់ដែលមានកំហាប់ម៉ូលេគុលច្រើនចាទៅតំបន់ដែលមានកំហាប់ម៉ូលេគុលតិចចាហើយតាក់តងចានឹងការផ្សាយរបស់កំហាប់ម៉ូលេគុលហ្នឹងគឺតាក់តងនឹងលបឿននៃតាក់តងទៅនឹងទឹកដែរចាបរិមាណកម្រិតទឹកនឹងក្តៅឬក៏ត្រជាក់បើសិនបើក្តៅគឺចលនារបស់ម៉ូលេគុលហ្នឹងវាលឿនជាងចាលឿនជាងទឹកត្រជាក់ចាអញ្ចឹងនេះគឺជាបាតុភូតផ្សាយចាអញ្ចឹងអ្នកគ្រូចាយល់បានទេចាចាយល់ចាចាចាអញ្ចឹងសួស្តីអ្នកគ្រូចាចាខ្ញុំចង់សួរអ្នកគ្រូតកតនឹងជីវភាពតើអ្នកគ្រូធ្លាប់ធ្វើជ្រក់អីចាធ្លាប់តើធ្វើជ្រក់អីគេដែរអ្នកគ្រូជ្រក់ឆៃថាហើយនឹងប្រសក់ជ្រក់ឆៃថាហើយនឹងប្រសក់ការ៉ុតទៀតចាចាអញ្ចឹងពេលដែលចាប់ដើមដំបូងចាអ្នកគ្រូធ្វើមិនខ្លះមុនដំបូងខ្ញុំចិតប្រសក់ហើយនឹងឆៃថាហើយនឹងការ៉ុតចូលគ្នាហើយខ្ញុំច្របាច់អំបិលច្របាច់អំបិលចាចាអ្នកគ្រូច្របាច់អំបិលដើម្បីអីច្របាច់អំបិលឲ្យវាទន់អញ្ចឹងចាចុះអ្នកគ្រូមានសង្កេតថាពេលអ្នកគ្រូច្របាច់អំបិលចាពឹកឃើញឆៃថានឹងទន់ចាចាឲ្យមានអ្វីទៀតនៅក្នុងធនឃើញទឹកចេញទឹកចេញទឹកចាអ្នកគ្រូមានឆ្ងល់ថាហេតុអីបានវាចេញទឹកមកហ៎ខ្ញុំគិតថាប្រហែលជាវាចេញពីក្នុងឆៃថាឬនឹងការ៉ុតឬមួយក៏សសក់ចាទឹកចេញពីហ្នឹងមកចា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 នេះគឺជាបាតុភូតអូស្មុសចាបាតុភូតអូស្មុសចាចាអញ្ចឹងបាតុភូតអូស្មុសហ្នឹងស្អីទៅចាអញ្ចឹងដើម្បីឲ្យដឹងថាបាតុភូតអូស្មុសហ្នឹងមានន័យយ៉ាងណាចាអ្នកគ្រូចាចូលរួមពិសោធន៍ជាមួយខ្ញុំចាចាចាអញ្ចឹងថ្ងៃនេះចាខ្ញុំមានចាសំភារៈដូចជាចាតឡុងបារាំងចាចាកំបិតចាសម្រាប់ចិត្តចាចាតឡុងបារាំងចាខ្ញុំមានបន្ទាត់ចាសម្រាប់ក្រឹកចាចាហើយខ្ញុំមានស្គរចាស្គរសចាហើយខ្ញុំមានអំបិលចាចាហើយខ្ញុំមានទឹកទឹកធម្មតាចាទឹកធម្មតាចានឹងកណ្ដាលអនាម័យសម្រាប់យើងជូតសម្អាតអីតិចតួចចាចាហើយខ្ញុំមានកែវ3ចាកែវទី1នេះគឺខ្ញុំដាក់ទឹកចាទឹកធម្មតាចាកែវទី2គឺយើងដាក់ទឹកស្ករមានន័យថាយើងលាយទឹកជាមួយនឹងស្ករចាចាចាហើយនឹងកែវទី3គឺចាមានទឹកជាមួយនឹងអំបិលចាមានថាទឹកអំបិលចាចាលាយទឹកជាមួយនឹងអំបិលចាហើយក្នុងការលាយ solution នេះគឺយើងលាយធ្វើយ៉ាងណាដើម្បីឲ្យចាសូលូសិនហ្នឹងគឺវារលាយសពចាមានន័យថារលាយឲ្យឆ្អែតចាមានគោដាក់ទាំងទឹកចាធ្វើសូលូសិនស្គរចាមានន័យថាយើងដាក់ទឹកហើយនឹងស្គរកោយ៉ាងណាធ្វើឲ្យស្គរលែងរលាយចាហ្នឹងមានន័យថាវាឆ្អែតហើយចាចាចំពោះអំបិលដូចគ្នាចាចាអញ្ចឹងចំពោះដំណើរការចាដំបូងគឺអ្នកគ្រូចាចិតចាតំបកដំឡូងបារាំងហ្នឹងឲ្យស្អាត
ថាលាងទឹកវាឲ្យស្អាតអ្នកគ្រូពុះចាពុះវាចាអ្នកគ្រូពុះវាគឺយកចាទៅតឹងវាគឺ 0.5 សង់ទីម៉ែត្រចាចាអ្នកគ្រូវាស់ចាមួយបន្ទះមួយបន្ទះហ្នឹងគឺ 0.5 សង់ទីម៉ែត្រចាហើយទៅពេលបណ្ដោយរបស់វាវិញគឺអ្នកគ្រូចាពេលដែលអ្នកគ្រូវាស់នេះហើយអ្នកគ្រូវាស់វា6សង់ទីម៉ែត្រយល់អ្នកគ្រូចាចាចាបន្ទាប់មកពេលអ្នកគ្រូចាត់បានហើយចាអ្នកគ្រូយកមកត្រាំនៅក្នុងទឹក solution ដែលអ្នកគ្រូបានធ្វើហើយចាចាអញ្ចឹងមានតែប៉ុណ្្នឹងទេដំណើរការចាពេលអ្នកគ្រូត្រាំទុកចាប្រហែលជា30នាទីអ្នកគ្រូស្រង់វាយកមកវិញហើយវាស់វាម្ដងទៀតថាតើត្រាំនៅក្នុងទឹក solution ទាំង3ហ្នឹងមានលក្ខណៈខុសគ្នាបែបណាចាចាអញ្ចឹងអ្នកគ្រូយល់បានយល់ចាអញ្ចឹងអ្នកគ្រូអាចចាប់ផ្ដើមអនុវត្តចាអញ្ចឹងចាប់ដើមលេខ solution តែម្ដងចាអ្នកគ្រូលេខ solution មុនក៏បានទឹកដាក់ស្មើចាស្មើស្មើគ្នាចាអ្នកគ្រូអាចសង្កេតមើលថាតើវាស្មើហើយនៅចឹងក្នុងការក្រិតទឹកតែយើងមើលថាស្មើឬមិនស្មើតើអ្នកគ្រូមានបំរុងប្រយ័ត្នអីដើម្បីក្រិតទៅឲ្យវាឃើញថាស្មើឬក៏មិនស្មើចាដាក់បន្ទាត់វាស់ចាអ្នកគ្រូអាចដាក់បន្ទាត់វាស់ឬក៏អ្នកគ្រូអាចឱនមើលចាអ្នកគ្រូដាក់ភ្នែកអ្នកគ្រូឲ្យស្មើចាទៅនឹងកម្រិតដែលអ្នកគ្រូចាក់ហ្នឹងចាចាអ្នកគ្រូអាចសង្កេតមើលថាតើវាស្មើហើយឬនៅនេះតិចជាងចាចាស្មើគ្នាហើយចាចាចាអញ្ចឹងអ្នកគូចាប់តាមលាយយើងលាយអានេះទឹកអំបិលចាអានេះទឹកធម្មតាចាអញ្ចឹងពេលវល់យើងអត់អត់ចាអត់សំខាន់ប្រមាណស្លាប់វាទេសំខាន់អ្នកគូកោរហូតដល់វាលែងរលាយចាហ្នឹងទៅវាឆ្អែតចាអ្នកគូអត់គូចាអញ្ចឹងលាយ solution score មួយទៀតចាបាននៅចាអញ្ចឹងចាចូលដំណើរការមួយទៀតចាអ្នកគ្រូតែធ្វើអីទៀតចិត្តចិត្តដំឡូងបារាំងហើយវាស់ចាចាចិត្តដំឡូងបារាំងអញ្ចឹងចាអ្នកគ្រូអាចចាប់ផ្ដើមចិត្តចាអញ្ចឹងឥឡូវអ្នកគ្រូខ្ញុំចិត្តបានហើយចាចាដំឡូងចាអញ្ចឹងខ្ញុំសុំវាស់សាកមើលសិនចាត្រឹមត្រូវចាត្រឹមត្រូវអស់ហើយចាអញ្ចឹងអ្នកគ្រូអាចចាប់ដើមត្រាំវាតែម្ដងចាអញ្ចឹងខ្ញុំយកដាក់ត្រាំក្នុងទឹកធម្មតា2ចំណិតចាទឹកស្ករ2ចំណិតចាហើយនឹងទឹកអំបិល2ចំណិតចាអញ្ចឹងរឿងយងចាំសង្កេតទាំងអស់គ្នារយៈពេល
ចា30នាទីចាចាអញ្ចឹងឥឡូវអ្នកយើងត្រាំបាន30នាទីហើយចាចាអញ្ចឹងអ្នកគ្រូអាចសង្កេតមើលថាតើចាក្នុងដំឡូងដែលនៅក្នុងកាយទាំង3ហ្នឹងមានលក្ខណៈខុសគ្នាយ៉ាងម៉េចចាអ្នកគ្រូអាចស្ទាបមើលទឹកអំបិលរៀងស្វិតចាហើយមើលទៅដូចទូជាងមុនចាចាចាតុនចាស្វិតហើយទូជាងមុនចាចុះដំឡូងនៅក្នុងទឹកស្ករក៏អញ្ចឹងដែរចាស្វិតដែរចាទៅទូជាងមុនដែរចាចាចារីឯទឹកធម្មតាមើលទៅដូចរីកដូចរៀងធំជាងមុនចារីកធំជាងមុនចាតែអញ្ចឹងអ្នកគ្រូអាចចាវោះប្រវែងវាមើលថាតើចំពោះប្រវែងវិញវាមានលក្ខណៈយ៉ាងម៉េចដែរចាវត្តវត្តទាំង3ហ្នឹងចាចាអាចវោះប្រៀបធៀបទាំង3មើលចាឃើញប៉ុន្មានអាហ្នឹងខ្លីជាងមុនចាចានេះក៏ខ្លីជាងមុនដែរយ៉ាងម៉េចដែរវែងជាងមុនវែងជាងមុនបន្តិចចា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 អញ្ចឹងតាមរយៈការពិសោធន៍នេះតើអ្នកគ្រូអាចសន្និដ្ឋានបានយ៉ាងម៉េចដែរចាអញ្ចឹងខ្ញុំគិតថាទឹកដំឡូងបារាំងដែលត្រាំទឹកអំបិលហ្នឹងវាចេញទឹកអំបិលអាចវាចេញទឹកមកខាងក្រៅវាចេញទឹកមកខាងក្រៅចាអញ្ចឹងបានធ្វើឲ្យវាស្វិតចាចាចាស្ករក៏អញ្ចឹងដែរចាហើយដល់ពេលទឹកធម្មតាវិញទឹកវាចូលក្នុងដំឡូងបារាំងចាអញ្ចឹងធ្វើឲ្យវារីកធំចាចាអញ្ចឹងតាក់ទងទៅនឹងកំហាប់នៃទឹកចឹងហ៎កំហាប់នៃ solution ហ្នឹងមានថានៅក្នុងកៅទឹកនេះមានថាវាមានទឹក100%ចាចំណាយនៅក្នុងកំហាប់នៅក្នុង solution ទឹកស្ករនិងទឹកអំបិលវិញមានថាវាអត់ដល់ 100% ទេព្រោះវាមានម៉ូលេគុលអំបិលនិងស្ករនៅក្នុងដែរចាចាអញ្ចឹងមានថានៅក្នុងកៅនេះវាមានកំហាប់ខ្ពស់ជាងគេចាចុះចំណាយនៅក្នុងដំឡូងវិញចឹងគេគិតថាកំហាប់ទឹកដែលមាននៅក្នុងដំឡូងវាមានកម្រិតណាដែរតិចជាងក្នុងទឹកអំបិលហ្នឹងកំហាប់ទឹកវាដំឡូងដែលត្រាំក្នុងទឹកអំបិលហ្នឹងកំហាប់វាតិចជាងចាចុះនៅក្នុងទឹកធម្មតានៅក្នុងទឹកធម្មតាកំហាប់វាច្រើនជាងចាចាអញ្ចឹងតកតងទៅនឹងចាកំហាប់តែអញ្ចឹងយើងអាចឲ្យនិយមន័យអូស្មូសថាអូស្មូសគឺជាចលនានៃម៉ូលេគុលទឹកចាឆ្លងកាត់ភ្នែកអត្តជ្រាបចាពីតំបន់ដែលមានកំហាប់ចាសារធាតុរលាយច្រើនអសំទោសកំហាប់នៃសារធាតុរលាយតិចទៅតំបន់ដែលមានកំហាប់សារធាតុរលាយច្រើនចាអញ្ចឹងអ្នកគ្រូមើលចានៅក្នុងចាដំឡូងមានថាកំហាប់សារធាតុរលាយនៅក្នុងដំឡូងមានតិចអញ្ចឹងហ៎ចាចាហើយនៅក្នុងសូលីយ៉ុងទឹកស្ករឬក៏ទឹកអំបិលរបស់យើងមានកំហាប់សារធាតុរលាយនឹងវាច្រើនចាអញ្ចឹងទឹកវាឆ្លងកាត់គ្នាចាដំឡូងបារាំងហ្នឹងមកក្នុងទឹកវិញអញ្ចឹងព្រោះវាស្វិតចាចាចំណែកនៅក្នុងទឹកនេះវិញមានថាកំហាប់សារធាតុរលាយនៅក្នុងដំឡូងនេះវាច្រើនចំណែកនៅក្នុងទឹកគឺអត់មានកំហាប់នៃសារធាតុរលាយទេអញ្ចឹងទឹកត្រូវបន្សាយពីខាងក្រៅចូលទៅក្នុងនេះនៃដំឡូងបារាំងវិញទើបធ្វើឲ្យវារីកប៉ោងចារីកធំចាចាអញ្ចឹងអ្នកគ្រូអាចយល់បានពីបាតុភូតអូស្មូសចាយល់បានចាអញ្ចឹងតកតោងទៅនឹងបាតុភូតអូស្មូសនេះយើងមិនមែនមានតែចំពោះកោសិការុក្ខជាតិទេចាចំពោះកោសិកាសត្វក៏យើងមានដូចគ្នាចាដូចជាចាពេលដែលអ្នកគ្រូប្រឡាក់ត្រីឬក៏ប្រឡាក់សាច់ចាព
ពេលដែលអ្នកគ្រូប្រឡាក់វាຕົកហើយអ្នកគ្រូតែងមានដល់សង្កេតទេថាពេលដែលយើងផ្អាប់វាຕົករយៈពេលចាស់30នាទីទៅ1ម៉ោងហ្នឹងយើងឃើញចានៅក្នុងចានប្រឡាក់របស់យើងហ្នឹងមានទឹកចាមានទឹកចាអញ្ចឹងទន់ចាចាអញ្ចឹងគឺវាដូចជាឧបតវុធអូស្មោះចំពោះកោសិការុក្ខជាតិដែរចាចាតែចឹងអ្នកគូចាំបានណាកាលពីពិសោធន៍មុនយើងមានកែវ3កែវ1ទឹកធម្មតាកែវ1ទៀតទឹកស្ករកែវ1ទៀតទឹកអំបិលហើយយើងមានប្រើខ្នាត់ដំឡូងបារាំងតែកាលពីពិសោធន៍ហ្នឹងយើងធ្វើពិសោធន៍អំពីអីគេដែរអ្នកគូចាកាលហ្នឹងយើងធ្វើពិសោធន៍អំពីអូស្មោះអញ្ចឹងកោសិកាជាតិចាអូស្មោះទៅលើកោសិការុក្ខជាតិចាចាចឹងអ្នកគូចាំបានណាថាតើលទ្ធផលរបស់វាយើងទទួលបានយ៉ាងម៉េចដែរចាដំឡូងបារាំងដែលដាក់ត្រាំនៅក្នុងទឹកអំបិលហ្នឹងចាវាស្វិតចាចាហើយនៅក្នុងទឹកស្ករក៏ស្វិតដែរតែនៅក្នុងទឹកធម្មតាវារៀងរីកចាចាអញ្ចឹងតាមរយៈលទ្ធផលហ្នឹងតើអ្នកគ្រូអាចជាសន្តានបានទេចាយើងអាចសន្តានថាអាហ្នឹងគឺជាបាតុភូតអូស្មោះចាបាត់ជាបាតុភូតអូស្មោះចាអញ្ចឹងអ្នកគ្រូអាចបកស្រាយពីនិយមអាចទាញជានិយមន័យរបស់អូស្មោះបានទេចាអូស្មោះហ្នឹងគឺបានន័យថាគឺជាចលនាម៉ូលេគុលទឹកពីតំបន់ដែលមានកំហាប់សារធាតុរលាយតិចទៅតំបន់ដែលមានកំហាប់សារធាតុរលាយច្រើនចាចាពីតំបន់ដែលមានកំហាប់សារធាតុរលាយតិចទៅតំបន់ដែលមានកំហាប់សារធាតុរលាយច្រើនចាចាចាអញ្ចឹងចំពោះបាតុភូតអូស្មោះហ្នឹងយើងកើតមានតែចំពោះរុក្ខជាតិឬក៏កើតមានកោសិកាអីផ្សេងទៀតបានដែរចាបាតុភូតអូស្មោះហ្នឹងមិនមែនតែកើតមានតែចំពោះកោសិការុក្ខជាតិទេចាកោសិកាសត្វក៏យើងអាចមានអូស្មោះនឹងដែរចាចាចឹងអ្នកគ្រូអាចឆ្លើយបានទេថាតើចំពោះបាតុភូតអូស្មោះដែលកើតទៅលើកោសិកាសត្វតើវាមានលក្ខណៈយ៉ាងដូចម្ដេចដូចកោសិការុក្ខជាតិឬក៏យ៉ាងម៉េចចាដូចគ្នាដែរដូចគ្នាចាព្រោះអីខ្ញុំធ្លាប់ធ្វើប្រឡាក់ថៃចាចាធ្លាប់ប្រឡាក់ថៃមកសន្ទុះក្រោយមកឃើញទឹកហ្នឹងវាចេញមាននៅក្នុងចានដៃតែប្រឡាក់ថៃហ្នឹងហើយថៃហ្នឹងទៅជារៀងស្វិតចាចាអញ្ចឹងមានលក្ខណៈដូចជាដូចនឹងកោសិការុក្ខជាតិដែរអារុក្ខជាតិដែរចាចាតែអញ្ចឹងថ្ងៃនេះចាដើម្បីឲ្យកាន់តែច្បាស់ទៀតគឺខ្ញុំមានពិសោធន៍មួយទៀតទៅលើចាបាតុភូតអូស្មោះទៅលើកោសិកាសត្វចាចាដែលខ្ញុំចាមានសម្ភារៈចាដូចជាចាក្រដាស់លុយញោមនេះចាយើងមានខ្សែឬក៏បន្ទាត់ចាយើងមានដបចាទឹកសុទ្ធចាចាដែលយើងកាត់យកក្បាលវាចេញយើងទុកតែផ្នែកខាងក្រោមទេចាយើងមានអំបិលចាយើងមានស្ករចាយើងមានចាសុទ្ធមន់ចាមានទឹកខ្មេះចាហើយនឹងទឹកសេរ៉ូចាចាហើយនឹងយើងមានចាទឹកលាក់មួយទៀតចាលាក់សម្រាប់យើងដាក់ក្នុងអាហារក្នុងអីហ្នឹងចាអញ្ចឹងដោយសារថាការពិសោធន៍ហ្នឹងយើងមានច្រើនដំណាក់កាលចាអញ្ចឹងយើងចាយើងមានដល់ទៅ3ដំណាក់កាលហ៎ចាអញ្ចឹងដំបូងនេះគឺយើងធ្វើដំណាក់កាលទី1សិនចាចាអញ្ចឹងជាដំបូងគឺយើងយកសុទ្ធមួនសុទ្ធមួនចាទាំង3ចាយើងមាន3ចាយើងប្រើសុទ្ធមួនហ្នឹងដាក់ចូលទៅក្នុងចាខ្នាត់ដបទឹកសុទ្ធដែលយើងបានកាត់ហើយហ្នឹងចាតែបន្តមកគឺយើងចាក់ទឹកខ្មេះចូលយើងចាក់ទឹកខ្មេះចូលឲ្យលិច
ចាចាបន្តមកទៀតគឺយើងចាយកក្រដាស់ឥឡូវញោមនេះក្របចាក្របពីលើខ្នាត់ដែលយើងបានចាក់ទឹកខ្មេះចូលអំបាញ់មិញហ្នឹងចាអញ្ចឹងដំណើរការគឺវាមានតែប៉ុណ្្នឹងទេចាតែគាត់មានបញ្ហាអីទេចាអញ្ចឹងខ្ញុំគល់ថាហេតុអីបានជាពងមាន់ហ្នឹងពេលដែលដាក់ត្រាំក្នុងដបហ្នឹងចាំបាច់ដាក់ទឹកខ្មេះធ្វើអីមិនដាក់ទឹកធម្មតាចាដោយសារថាចាពងមាន់គឺមានសម្បករឹងការពារតែអញ្ចឹងយើងពិបាកក្នុងការធ្វើដំណើរការបាតុភូតអូស្មុសហ្នឹងចឹងហើយគឺយើងប្រើទឹកខ្មេះដើម្បីឲ្យវាមានបតកម្មបំបែកអាសម្បករឹងហ្នឹងចោលសិនចាដើម្បីវាសល់ទុកតែភ្នាសទុនហ្នឹងទេចាចាចាហើយពេលដែលយើងដាក់ត្រាំចូលហ្នឹងតើទុករយៈពេលប៉ុន្មានដែរចាអញ្ចឹងយើងត្រាំនេះគឺប្រើរយៈពេលចាំមួយថ្ងៃ24ម៉ោងចាដើម្បីឲ្យវាមានបតកម្មបំបែកឲ្យបានសពចាតែអញ្ចឹងមានបញ្ហាអីទេអ្នកគ្រូចាដូចអត់អីទេចាអញ្ចឹងអ្នកគ្រូអាចចាប់ដើមដំណើរការចាអញ្ចឹងដាក់មួយឬមួយក៏ដាក់ចាយើងប្រើទាំង3ទាំង3ចាចូលនេះចាយើងត្រាំត្រឹមចាលិចលិចហើយចាចឹងចឹងបន្តមកទៀតបន្តមកទៀតយើងមានអីកាប់ហ្នឹងហើយអូខេចាហេតុអីបានជាយើងចាំបាច់បិទអាហ្នឹងធ្វើអីចាយើងបិទនឹងគឺដើម្បីកុំឲ្យក្លិនឈួលរបស់តែខ្មេះហ្នឹងជះមកចាចាចាអញ្ចឹងចាយើងចប់ដំណើរការទី1ហើយគឺយើងរក្សាទុកដបហ្នឹងចានៅទីណាដែលមានសុវត្ថិភាពចាចាំចាត់ស្អែកឡើងចាំយើងមកសង្កេតទាំងអស់គ្នាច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 ាយើងចាបានត្រាំសុទ្ធកាលពីម្សិលមិញចារួចហើយឥឡូវយើងមកមើលលទ្ធផលទាំងអស់គ្នាថាតើសុទ្ធយើងហ្នឹងវាមានលក្ខណៈយ៉ាងម៉េចចាចាចាអញ្ចឹងនេះចាអញ្ចឹងយើងមកសង្កេតទាំងអស់គ្នាចាអ្នកគូឃើញមានលក្ខណៈយ៉ាងម៉េចដែរចាឃើញមានសបកអាសបករឹងហ្នឹងពណ៌ក្រហមក្រហមហ្នឹងវាឡើងមកលើចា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 អញ្ចឹងចាយើងចូលដល់ដំណាក់កាលមួយទៀតនៅក្នុងការពិសោធន៍របស់យើងចាយើងចូលដល់ដំណាក់កាលទី2ចាអញ្ចឹងនៅសម្ភារៈចាយើងមានចាបន្ថែមដូចជាចាទឹកធម្មតាចាចាយើងមានកូនចាននេះចាសម្រាប់ត្រាំសុទ្ធចាតែយើងមានកូនចាននឹង3តែចានទី1គឺយើងដាក់ទឹកធម្មតាចាតែចានទី2គឺយើងប្រើទឹកលក្ខចាលាយជាមួយនឹងទឹកធម្មតាចាចាហើយនឹងចានទី3គឺយើងប្រើទឹកសេរ៉ូចាចាហើយយើងមានចាទឹកចាដែលយើងសម្រាប់លាងសុទ្ធរបស់យើងចាចានឹងក្រដាស់អនាម័យសម្រាប់យើងសម្អាតចាអញ្ចឹងចំពោះដំណើរការនៅក្នុងដំណាក់កាលទី2របស់យើងហ្នឹងគឺចាដំបូងគឺយើងចាលាយចាទឹកទាំង3ហ្នឹងសិនចាយើងមានចាន3ហ្នឹងគឺសម្រាប់ឲ្យយើងលាយចាចាខ្ញុំបាក់ដូចខ្ញុំបានរៀបរាប់ពីមុនមកអញ្ចឹង
ចាហើយបន្តមកទៀតគឺយើងចាស្រង់យកសុទ្ធដែលយើងបានត្រាំជាមួយទឹកខ្មេះកាលពីម្សិលមិញហ្នឹងយកមកលាងសម្អាតចាលាងសម្អាតរួចហើយចាអ្នកគ្រូប្រើខ្សែនេះចាពោះចារុំវាស់សុទ្ធហ្នឹងផ្នែកដែលធំជាងគេអញ្ចឹងការដែលរុំសុទ្ធហ្នឹងរុំផ្នែកទៅតឹងឬមកផ្នែកបណ្ដោយចាផ្នែកទៅតឹងផ្នែកដែលតាងរិចធំហ្នឹងចាផ្នែកដែលធំគឺយើងវាស់ចាយើងយកសុទ្ធយើងយកខ្សែហ្នឹងយកមករុំសុទ្ធហ្នឹងចាបន្ទាប់រុំហើយអ្នកគ្រូបានប្រវែងប៉ុន្មានអ្នកគ្រូយកប្រវែងហ្នឹងយកមកចាវាស់នៅលើខ្សែម៉ែត្រចាបន្ទាត់របស់យើងនេះចាតើវាមានប្រវែងក៏ប៉ុន្មានចាចាបន្តមកទៀតគឺអ្នកគ្រូយកសុទ្ធដែលយើងបានវាស់ហើយហ្នឹងទៅត្រាំតាមចាទឹកដែលយើងបានកំណត់នេះចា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 អញ្ចឹងដំណើរការគឺយើងមានតែប៉ុណ្្នឹងទេចាអ្នកគ្រូមានបញ្ហាចាពេលណាដែលយើងលាងសុទ្ធហ្នឹងហើយហើយយើងវាស់ជាមួយនឹងខ្សែនេះហើយនឹងម៉ែត្រនេះហើយតើបើយើងយកទៅដាក់ក្នុងទឹកនីមួយៗហ្នឹងតើយើងត្រូវប្រើរបស់នេះទៀតទេចាចំពោះសัญลักษณ์អាលុយមីញ៉ូមនេះចាយើងចង់ប្រើក៏បានឬក៏យើងមិនចង់ប្រើក៏បានប៉ុន្តែបើយើងប្រើទៅវាមានលក្ខណៈល្អប្រសើរជាងគឺចាចំពោះទឹកសារ៉ូចាប្រសិនបើយើងបានយកกระดาษហ្នឹងមករុំទៅយើងការពារមិនឲ្យសម្អោចឬក៏សត្វផ្សេងៗចូលដែរចាការពារសុទ្ធរបស់យើងដែរចាចាអញ្ចឹងអ្នកគ្រូចាយល់បានពីដំណើរការអស់ហើយចាអញ្ចឹងអ្នកគ្រូចាប់ផ្ដើមចាអនុវត្តទៅអញ្ចឹងក្នុងចានទី1នេះយើងដាក់ទឹកចាក្នុងចានទី1គឺយើងដាក់ទឹកធម្មតាចាចាអញ្ចឹងដល់ពេលចានទី2យើងដាក់ទឹកលក្ខចាយើងប្រើទឹកលក្ខចាលាយជាមួយនឹងទឹកធម្មតាចាអញ្ចឹងក្នុងការដាក់លក្ខចូលក្នុងទឹកហ្នឹងតើយើងមានកំណត់អីហ៎ចាអត់កំណត់ទេចាចាចាអញ្ចឹងដល់ពេលចានទី3គឺយើងដាក់ទឹកសារ៉ូទឹកសារ៉ូចាចាបានហើយចាចាអញ្ចឹងយើងបន្តបន្តមកយើងយកចាចាឃើញវាទន់ចាមានលក្ខណៈយើងទន់ណាចាអញ្ចឹងយើងលាងសម្អាតវាទៅបានហើយចាតែចឹងអ្នកគ្រូវាស់វាមើលយកវាមានទំហំប៉ុណ្ណាដែរចាផ្នែកតែធំចាគឺថានេះធំចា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 អញ្ចឹងយើងត្រូវដាក់ចូលចាយើងអាចដាក់ត្រាំវាបានចាហើយអ្នកគ្រូវាស់
ចាអញ្ចឹងត្រាំនៅក្នុងទឹកចាត្រាំនៅក្នុងទឹកហ្នឹងមានប្រវែងប៉ុន្មានដែរអ្នកគ្រូ14សង់ទីម៉ែត្រចា14សង់ទីម៉ែត្រចាអញ្ចឹងយើងបន្តមួយទៀតចាចឹងយើងជិះត្រាំក្នុងទឹកចាត្រាំនៅក្នុងទឹកលក្ខហើយយើងព្រោះដល់3សង់ទីម៉ែត្រចាដល់3សង់ខំចាអញ្ចឹងមួយទៀតត្រូវហើយចា៎នេះគឺយើងដាក់ក្នុងទឹកចាត្រាំនៅក្នុងទឹកសេរ៉ូចាអញ្ចឹងមានប្រវែងប៉ុន្មានដែរណាគ្រូ14ចា14សង់ទីម៉ែត្រចាចាចាអញ្ចឹងយើងបានវាស់ចាចំពោះមុខកាត់សុទ្ធទាំង3នឹងរួចហើយចាអញ្ចឹងបន្តមកទៀតចាគឺយើងយើងក្រដាសលើយើងគ្របចាគ្របក្រដាសលើញោមចាចាទៅលើចានទាំង3នឹងចាចឹងអរគុណច្រើនចាអ្នកគ្រូដែលបានចាចូលរួមធ្វើជាមួយនឹងខ្ញុំចាអញ្ចឹងបន្ទាប់ពីយើងបិទចាក្របគម្របចាលុយមីញ៉ូមរួចហើយគឺយើងរក្សាវាទុករយៈពេលចាមួយយប់ទៀតដើម្បីចាសង្កេតចាអញ្ចឹងយើងចាំជួបគ្នានៅថ្ងៃស្អែកដើម្បីចាសង្កេតទៅលើសុទ្ធដែលយើងបានត្រាំទាំងអស់គ្នាចាអញ្ចឹងខ្ញុំឃើញមានអំបិលហើយនឹងស្ករហេតុអីក៏អត់ប្រើយកតែទឹកសេរ៉ូហើយនឹងទឹកធម្មតាហើយនឹងទឹកលក្ខចាចាអញ្ចឹងចាដោយសារថាទឹកចាចម្ពោះអំបិលស្ករចាយើងយកមកលាយចាលាយសូលូសិនទៅគឺវាមានលក្ខណៈប្រហាក់ប្រហែលទៅនឹងទឹកសេរ៉ូទេចាអញ្ចឹងហើយបានខ្ញុំចាឲ្យអ្នកគ្រូប្រើតែមួយចាយើងប្រើតែទឹកសេរ៉ូប៉ះសិនបើចាយើងអត់មានទឹកសេរ៉ូយើងអាចប្រើសូលូសិនស្ករឬក៏អំបិលក៏បានដែរចាអញ្ចឹងចាថ្ងៃនេះគឺយើងតែបានជួបគ្នាទៀតហើយគឺយើងនឹងបន្តដំណាក់កាលទី3របស់យើងចាដែលដំណាក់កាលការពីម្សិលមិញហ្នឹងគឺដំណាក់កាលទី2គឺយើងបានត្រាំចាសុទ្ធនៅក្នុងសូលូសិន3ចាអញ្ចឹងថ្ងៃនេះគឺយើងបន្តដំណាក់កាលរបស់យើងមួយទៀតគឺដំណាក់កាលទី3ចាមានន័យថាគឺយើងចាចាប់ផ្ដើមសង្កេតសុទ្ធហ្នឹងទាំងអស់គ្នាឡើងវិញ
ចាអញ្ចឹងចំពោះសម្ភារៈចាសម្ភារៈគឺយើងមានចាបន្ថែមមួយចំនួនចាឬដូចជាយើងមានប្រើចាឈើចាក់ថ្មិញចាចាហើយនឹងយើងមានចាកូនចានចំនួន3ដែលយើងតម្រៀបទៅតាមចាជួរចារបស់ solution របស់យើងចាអញ្ចឹងចាចំពោះដំណើរការនៅក្នុងដំណាក់កាលទី3របស់យើងគឺយើងស្រង់ចាយកសុទ្ធតែយើងបានត្រាំពីម្សិលមិញហ្នឹងចាលាងសម្អាតចាលាងសម្អាតឲ្យស្អាតបន្ទាប់មកចាយើងវាស់ដូចកាលលើកមុនដែរកាលនៅក្នុងដំណាក់កាលទី2ដែរចាយើងវាស់ពីមុខកាត់របស់វាម្ដងទៀតចាហើយចាបន្ទាប់មកគឺយើងដាក់ទៅតាមទីតាំងរបស់វាចាចាចាហើយនឹងបន្ទាប់មកទៀតគឺយើងប្រើឈើចាក់ថ្មិញនេះចាចាក់ទម្លុះសុទ្ធចាក់ទាំង3ហ្នឹងមើលពីលក្ខណៈខាងក្នុងរបស់វាចាអញ្ចឹងដំណើរការរបស់យើងគឺមានតែប៉ុណ្្នឹងទេចាអ្នកគ្រូខ្ញុំមានបញ្ហាអីទេចាអត់អីចាអញ្ចឹងអ្នកគ្រូអាចចាប់ផ្ដើមចាអញ្ចឹងខ្ញុំអាចបើកគម្របទាំងចាចាគ្រូអាចបើកគម្របចាចាចាអញ្ចឹងតើបន្តមកទៀតខ្ញុំទៅស្រង់ចាសុទ្ធមួនហ្នឹងយកមកវាស់ចាយកមកលាងទឹកសម្អាតសិនអូលាងទឹកសិនណាចាចាចុះបើនេះត្រាំទឹកហើយមិនដាច់លាងបានទេចាបានចាបានតាព្រោះវាទឹកធម្មតាដូចគ្នាទេអញ្ចឹងពេលយើងវាស់ហ្នឹងយើងវាស់ផ្នែកខាងធំចាផ្នែកខាងធំដូចពីម្សិលមិញដែរចាចាដាក់ចាដាក់ទីតាំងតាមជួររបស់វាចាចាអញ្ចឹងគ្រូចាឃើញមកកាត់វាក្រៅពីពោះហើយឃើញមានប្រវែង16សង់ទីម៉ែត្រចាឃើញមកកាត់របស់វាមានប្រវែងដល់16សង់ទីម៉ែត្រចា16សង់ទីម៉ែត្រចាចា16សង់ទីម៉ែត្រចាអញ្ចឹងអ្នកគ្រូឲ្យបន្តចាទៅក្នុងទឹកលក្ខនេះយើងលាងវាចាចាចាលាងសម្អាតចាជាតិពណ៌បន្តិចទៅចឹងការលាងហ្នឹងនៅខ្លះបានទេអ្នកគ្រូចាអត់បញ្ហាអីទេចាព្រោះថាលក្ខវាធម្មតាវាជាប់ខ្លះហើយយើងអាចលាងបានទាំងអស់ទេចាអញ្ចឹងយើងចាប់ដើមវាស់ផ្នែកខាងមុខកាត់ធំហ្នឹងដដែលចាចាវាស់ដូចគ្នាចាមានប្រវែងប៉ុន្មានដែរអ្នកគ្រូចា14សង់ទីម៉ែត្រចាចា14សង់ទីម៉ែត្រចាអញ្ចឹងយើងបន្តមួយទៀតចាអញ្ចឹងចុងក្រោយចាសុទ្ធចុងក្រោយដែលយើងត្រាំទឹកសារ៉ូអូអានេះវាទន់ជាងគេចាចាឃើញថាទន់មែនតើចាស្វិតអញ្ចឹងខ្ញុំខ្លាចតែបាយទេនេះចាអ្នកគ្រូអាចលាងថ្នមថ្នមអញ្ចឹងវាចាអ្នកគ្រូអាចចាវាស់នៅលើផ្នែកតែធំចាចាំបាច់ចាំសកត់វាទេវាទន់ពេកចាអញ្ចឹងវាពិបាកក្នុងការរកចាំខ្ញុំជួយផ្នែកខាងធំចាផ្នែកកណ្ដាលចា
ចាចាគ្រូអាចចាវោះមើលចាអញ្ចឹងមានប្រវែងចាប៉ុន្មានដែរអ្នកគ្រូចាមានប្រវែង13សង់ទីម៉ែត្រចា13សង់ទីម៉ែត្រចាអញ្ចឹងយើងចប់ក្នុងការវាស់ចាមកកាត់នៃសុទ្ធនឹងហើយចាអញ្ចឹងយើងបន្តទៅមួយទៀតគឺចាយើងមើលទៅលើលក្ខណៈខាងក្នុងរបស់ចារបស់សុទ្ធនោះចាតើមានអ្វីកើតឡើងចំពោះសុទ្ធទាំង3ហ្នឹងចាអ្នកគ្រូអាចប្រើចែកចាក់ថ្មីចាចាក់ទម្លុះវាចាអញ្ចឹងចាក់ទម្លុះវាក្នុងហ្នឹងតែម្ដងចាចាចាកាន់ទៀតតិចទៅកុំខ្ពស់ពេកចាណាចាចាបាក់អង្គទៅណាចាចាអញ្ចឹងអ្នកគ្រូឃើញមានលក្ខណៈយ៉ាងម៉េចដែរចាឃើញដូចអត់មានអីផងចាចាអញ្ចឹងយើងបន្តទៅអញ្ចឹងយើងអាចប្រើឈើចាក់ថ្មិញមួយទៀតឬមួយក៏ប្រើចាប្រើតដែរហ្នឹងក៏បានដែរអត់មានបញ្ហាអីទេចាវាអត់មានបតិកម្មអីជាមួយនឹងឈើចាក់ថ្មិញហ្នឹងទេអញ្ចឹងនេះគឺជាទឹកលាក់ចាចាអញ្ចឹងខ្ញុំចាចាយ៉ាងម៉េចដែរអ្នកគ្រូពណ៌វាឃើញរៀងក្រហមជាងទឹកទឹកត្រាំទឹកធម្មតាក្រហមជាងតិចចាក្រហមជាងតិចនេះគឺជាទឹកសេរ៉ូចុងក្រោយគេចាពណ៌ក្រហមដូចទឹកសេរ៉ូអញ្ចឹងចាចាអញ្ចឹងចាអ្នកគ្រូអាចរៀបរាប់ពីលទ្ធផលដែលអ្នកគ្រូបានចាឃើញទឹកសុទ្ធដែលនៅក្នុងទឹកធម្មតានេះគឺអត់មានអីប្រែប្រួលទេចាគ្មានចាពណ៌ធម្មតាចាចាហើយសុទ្ធដែលត្រាំទឹកលក្ខហ្នឹងគឺមានពណ៌ក្រហមតែក្រហមជាងទឹកធម្មតាចាចាចាហើយដល់ពេលទឹកសុទ្ធដែលត្រាំទឹកសេរ៉ូហ្នឹងគឺមានពណ៌ក្រហមដូចទឹកសេរ៉ូអញ្ចឹងចាចាចាអញ្ចឹងយើងមកមើលលទ្ធផលទាំងអស់គ្នាចាចំពោះលទ្ធផលចាតែលើមកកាត់ចាក្រោយពីយើងត្រាំនៅក្នុង solution នឹងហើយចាអ្នកគ្រូឃើញថាលទ្ធផលនឹងមិនដែរយើងសង្កេតឃើញថានៅក្នុងទឹកធម្មតាមកកាត់របស់វាធំជាងចាក្រោយពេលដែលត្រាំទឹកចាចាឃើញលទ្ធផលឃើញវាមកកាត់របស់វានឹងកើនឡើងច្រើនដែរចាពីដល់12សង់ទីម៉ែត្រចាចាទីឯទឹកលាក់វិញក៏កើនដែរចាកើនដែរចាមុន13សង់ទីម៉ែត្រក្រោយពេលដែលយើងត្រាំទឹកលាក់នឹងឡើងទៅដល់14សង់ទីម៉ែត្រចាចាកើនឡើង1សង់ទីម៉ែត្រដែរចាដល់ពេលសុទ្ធដែលត្រាំនៅក្នុងទឹកសេរ៉ូនឹងឃើញថាវាតូចជាងកាលពេលមិនទាន់ត្រាំចាចាឃើញវាចុះអស់1សង់ទីម៉ែត្រចាចាចាអញ្ចឹងតាមរយៈលទ្ធផលហ្នឹងចាតើអ្នកគ្រូអាចទាញសន្តានបានទេថាចំពោះបាតុភូតអូស្មោះនៅក្នុងកោសិកាសត្វរបស់យើងមានលក្ខណៈយ៉ាងម៉េចចាចំពោះបាតុភូតអូស្មោះដែលមាននៅក្នុងកោសិកាសត្វហ្នឹងវាដូចទៅនឹងបាតុភូតអូស្មោះដែលមាននៅក្នុងកោសិការុក្ខជាតិដែរចាចាអញ្ចឹងគឺបានន័យថាចលនារបស់ទឹកហ្នឹងចាធ្វើ
ចាទឹកហ្នឹងគឺវាធ្វើចលនាចាពីណាទឹកធ្វើចលនាពីតំបន់ដែលមានកំហាប់សាធារលាយតិចទៅកាន់តំបន់ដែលមានកំហាប់សាធារលាយច្រើនចាចាគឺចាម៉ូលេគុលទឹកធ្វើចាចលនាពីតំបន់ដែលមានកំហាប់សាធារលាយតិចទៅតំបន់ដែលមានកំហាប់សាធារលាយច្រើនចាពួកយើងមើលទឹកចានឹងទឹកលក្ខហ្នឹងគឺវាមានចាកំហាប់សាធារលាយហ្នឹងតិចទេចាចំណែកទឹកសរោគឺវាមានជាតិផ្អែមអញ្ចឹងវាមានកំហាប់សាធារលាយហ្នឹងច្រើនចាអញ្ចឹងហើយធ្វើឲ្យវាចាថយចាព្រោះទឹកហ្នឹងចេញពីចាសុទ្ធមកក្នុងទឹកសរោវិញព្រោះទឹកចាព្រោះនៅក្នុងសុទ្ធគឺទឹកចាកំហាប់សាធារលាយវាតិចជាងចាតិចជាងអ្នកគ្រូខ្ញុំឆ្ងល់ថាតើហេតុអីបានជានៅក្នុងសុទ្ធទី1ដែលមានយើងត្រាំទឹកហ្នឹងវាអត់មានប្រែពណ៌អីទេចាចាហើយរីឯនៅក្នុងសុទ្ធទី2ដែលមានទឹកលក្ខហ្នឹងវាទៅជាក្រហមតិចចាចាហើយនៅក្នុងសុទ្ធទី3ដែលមានទឹកសរោហ្នឹងក្រហមខ្លាំងចាចាអំបញ្ញមិញយើងនិយាយអំពីចាអូស្មូគឺយើងនិយាយតែពីចលនារបស់ម៉ូលេគុលទឹកទេចាចាប៉ុន្តែហេតុអីបានជាចាយើងឃើញមានចាម៉ូលេគុលរបស់លក្ខហ្នឹងចូលទៅក្នុងសុទ្ធដែរអញ្ចឹងអ្នកគ្រូឆ្ងល់អញ្ចឹងចាចាចាអញ្ចឹងចំពោះចាបាតុភូតចាអូស្មូចាប្រើក្នុង solution ដែលមានជាតិពណ៌ហ្នឹងគឺវាមានទាំងចាបន្សាយបាតុភូតបន្សាយនៅក្នុងនោះដែរចាចាអញ្ចឹងចាយើងបន្សាយយើងបានដឹងពីមុនមកហើយគឺចលនារបស់ម៉ូលេគុលពីតំបន់ដែលមានកំហាប់ខ្ពស់ចាទៅតំបន់ដែលមានកំហាប់ទាបចាអញ្ចឹងយើងមើលទៅចាជាតិពណ៌នៅក្នុងចាទឹកលក្ខនិងទឹកសរោគឺវាមានកំហាប់ខ្ពស់ចាអញ្ចឹងវាត្រូវធ្វើដំណើរឆ្លងចាទៅកាន់ចានៅក្នុងសុទ្ធដែលមានអត់មានជាតិពណ៌ហ្នឹងទេចាហ្នឹងគឺជាបាតុភូតបន្សាយចាចឹងដូចជាអ្នកគ្រូប្រឡាក់ថៃអញ្ចឹងអ្នកគ្រូប្រឡាក់ថៃមានដាក់អំបិលមានដាក់ស្ករអញ្ចឹងឯងអ្នកគ្រូចាអញ្ចឹងយើងឃើញថានៅខាងក្រៅហ្នឹងចានៅខាងក្រៅនៃត្រីហ្នឹងគឺវាមានទឹកចាវាមានទឹកតិចប៉ុន្តែមានអំបិលមានស្ករហ្នឹងវាច្រើនចាតែពេលអ្នកគ្រូប្រឡាក់វាមួយសន្ទុះទៅឃើញថាត្រីហ្នឹងមានជាតិផ្អែមមានជាតិប្រៃនៅក្នុងសាច់របស់វាដែរចាហ្នឹងគឺបាតុភូតបន្សាយចាអញ្ចឹងចាបាតុភូតបន្សាយនឹងអូស្មូសហ្នឹងគឺវាមានចាដំណើរការចាជាមួយគ្នាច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 ាយើងស្វាគមន៍ទាំងអស់គ្នាដែលបានចូលរួមថ្ងៃនេះដើម្បីធ្វើការស្វែងយល់ទៅលើដំណើរការមួយដែលខ្ញុំចង់ធ្វើក៏តែមុនចូលដំណើរការនេះខ្ញុំចង់សួរថាភាពដែលយើងរស់នៅសប្តាហ៍ថ្ងៃយើងតែងតែញ៉ាំអាហារចូលទៅមែនទេចាចាអញ្ចឹងអាហារដែលយើងញ៉ាំចូលទៅហ្នឹងយើងមានដែរគិតទេថាតើមានអ្វីខុសប្លែកគ្នាដែរទេមានតារសចារសជាតិខុសគ្នាទៅលើរសជាតិចាអញ្ចឹងរសជាតិហ្នឹងគិតថាខុសគ្នាហ្នឹងតើខុសគ្នាបែបម៉េចដែរទៅរសជាតិដែលយើងបានទទួលយករាល់ថ្ងៃអាហារខ្លះរសជាតិផ្អែមខ្លះប្រៃខ្លះជូរខ្លះល្វីងអញ្ចឹងទៅខ្លះចត់អញ្ចឹងទៅចាអញ្ចឹងយើងគិតថាមានរសជាតិច្រើនអញ្ចឹងណាចាមានតាំងពីផ្អែមហឹរប្រៃជូរល្វីងគ្រប់រសជាតិទាំងអស់ចាអញ្ចឹងយើងគិតយើងថាតើរសជាតិទាំងអស់នោះវាដឹងដោយសារអីគេមិនយើងដឹងថាមានរសជាតិប្រៃផ្អែមល្វីងអីអស់ហ្នឹងដឹងដោយសារអីគេតើហ្នឹងពេលដែលយើងដាក់វាទៅវាចូលទៅដល់ក្នុងដាតអញ្ចឹងអណ្ដាតនឹងជាអ្នកដឹងអណ្ដាតនឹងជាអ្នកដឹងចាចាបានអណ្ដាតនឹងជាអ្នកដឹងអញ្ចឹងដើម្បីឲ្យដឹងកាន់តែច្បាស់ចាដឹងកាន់តែច្បាស់យើងដឹងថា
តើការទទួលនៅដងរសជាតិផ្អែមប្រៃនឹងយ៉ាងម៉េចដល់ច្បាស់ខ្ញុំចង់ឲ្យធ្វើការពិសោធន៍មួយចាអញ្ចឹងសូមអញ្ជើញអ្នកទាំងអស់គ្នាចាចាអញ្ចឹងខ្ញុំមានសំណួរមួយដើម្បីសួរទៅអ្នកទាំងអស់គ្នាដើម្បីធ្វើការរិះគិតចាតកតងទៅនឹងរសជាតិនឹងតើសារធាតុទាំងអស់ត្រូវមានលក្ខណៈដោយម្ដេចខ្លះដើម្បីឲ្យយើងអាចឆាប់ដងរសជាតិចាអញ្ចឹងបើតាមខ្ញុំគិតថាសារធាតុរឹងក៏ដឹងរសជាតិដែរក៏ប៉ុន្តែរាវដាក់ទៅប្រហែលជាដឹងរសជាតិលឿនជាងរឹងចឹងចាអញ្ចឹងយើងថាសារធាតុរឹងក៏អាចដឹងរសជាតិសារធាតុរាវក៏ដឹងរសជាតិក៏ប៉ុន្តែគូគិតថារសជាតិរាវសារធាតុរាវនេះគឺដឹងរសជាតិឆាប់ជាងអញ្ចឹងណាចាអញ្ចឹងដើម្បីឲ្យដឹងថាការពិតតើសារធាតុទាំងពីររឹងឬក៏សារធាតុរាវនេះដល់រសជាតិឆាប់ជាងនោះអញ្ចឹងយើងមានការពិសោធន៍មួយដើម្បីឲ្យដឹងពីជាក់លាក់ចាអញ្ចឹងថ្ងៃនេះគឺខ្ញុំលើកយកមកមានសម្ភារៈអីគេចានេះគឺជាដុំស្កលចាដុំស្កលនេះគឺជាតំណាងឲ្យជាសារធាតុរឹងហើយកាយមួយទៀតនេះគឺខ្ញុំលីទឹកជាមួយស្កលហ្នឹងដើម្បីឲ្យខ្លះទៅជាសូលូសិនមួយចាដើម្បីធ្វើការពិសោធន៍អញ្ចឹងមុននឹងធ្វើការពិសោធន៍ហ្នឹងគឺមានសម្ភារៈហ្នឹងហើយមានសព្វព្រះហើយសំខាន់បំផុតនោះត្រូវមាននាឡិកាកំណត់ពេលវេលាបើអត់មាននាឡិកាទេយើងអាចប្រើទូរស័ព្ទតែមានគេកំណត់ក្នុងនឹងឲ្យយើងប្រើបានចាហើយនឹងមានក្រដាស់អនាម័យដើម្បីជូតមាត់អញ្ចឹងដំណើរការពិសោធន៍ខ្ញុំឲ្យគ្រូយកក្រដាស់នេះជូតទៅលើអណ្ដាតឲ្យស្ងួតចាចាជូតណាស់ស្ងួតហើយហើយអត់ឲ្យមានឲ្យប៉ះអីទេអណ្ដាតហ្នឹងគឺដាក់ឲ្យនៅនឹងដដែលហើយអ្នកគ្រូយកដុំស្កនេះយកទៅដាក់ឲ្យចំនៅលើកណ្ដាលកណ្ដាលអណ្ដាតចាដាក់ឲ្យនៅលើកណ្ដាលអណ្ដាតហ្នឹងចាហើយពេលហ្នឹងគឺពួកខ្ញុំមានគ្នាឲ្យលោកគ្រូម្នាក់ជួយកំណត់ពេលវេលានៅពេលដែលអ្នកគ្រូដាក់ដុំស្កលើអណ្ដាតហ្នឹងហើយចាប់ផ្ដើមកំណត់ពេលវេលាហើយនៅពេលណាអ្នកគ្រូដឹងថារសជាតិហើយអ្នកគ្រូធ្វើលើកដៃជាសញ្ញាអញ្ចឹងលោកគ្រូនឹងការ stop នៅពេលវេលាឲ្យជើងដឹងចា៎យល់បានណាចា៎អញ្ចឹងរបៀបការជូតអណ្ដាតថាយើងលៀនអណ្ដាតហើយអញ្ចឹងក៏អីចាំកណ្ដាលចា៎អញ្ចឹងយើងអត់លៀនអណ្ដាតចូលទៅវិញទេយល់បានចា៎ចា៎អញ្ចឹងខ្ញុំចាប់ផ្ដើមធ្វើណាចា៎ងើយទៅតើចា៎បាត់ដងរសជាតិហើយលើកដៃជាសញ្ញាដើម្បីឲ្យគេធ្វើការបញ្ឈប់ចាដល់ហ៎ចាអរគុណអញ្ចឹងយូរមែនមិនដឹងរយៈពេលចា29វិនាទីចាអញ្ចឹងយើងឃើញថាយើងប្រើទៅលើសារធាតុរឹងវាជាដុំស្កទាំងដុំដាក់នៅលើអណ្ដាតយើងដឹងរសជាតិក្នុង29វិនាទីអញ្ចឹងបើសិនជាយើងធ្វើទៅលើសូលូសិនស្កវិញតាមភាពនៃការដឹងរសជាតិហ្នឹងយ៉ាងដូចបដិញ្ញអញ្ចឹងសកម្មភាពធ្វើហ្នឹងគឺដូចគ្នាគឺយើងលៀនអណ្ដាតចេញមកហើយយកក្រដាស់ហ្នឹងជូតឲ្យវាស្ងួតចាលេបទឹកមកដល់ឆ្អែតទៅហើយជូតណាត់នឹងឲ្យស្ងួតហើយនឹងការដាក់បន្តក់នៅសារធាតុនៃសូលូសិននេះចាចាហើយជូតស្ងួតណាអ្នកទៅដឹងភ្លាមហ្មង
អញ្ចឹងដល់ពេលប្រើទៅលើសូលូសុងរាវជាសូលូសុងស្គរនេះគ្រាន់តែដាក់ឃ្លៀមដឹងដឹងឃ្លៀមថាជា2វិនាទីចាបានមកទាំងហៅរបស់យើងណាចាដឹងលឿនអញ្ចឹងខ្ញុំចង់ឲ្យគ្រូធ្វើការទីនសន្និដ្ឋានបន្តិចទៅថាតាមមូលហេតុអីបានជាភាពនេះយើងប្រើសារធាតុរឹងនំស្គរហ្នឹងដឹងរសជាតិប្រើរយៈពេលយូរចាដល់29វិនិតិហើយប្រាសរសងរាវនេះវាដឹងឆាប់តាមមូលហេតុអីដឹងដែរទេបើខ្ញុំតាមខ្ញុំគិតខ្ញុំថាប្រហែលជាអានោះជាវាទឹកពេលទឹកដាក់ទៅវាដឹងព្រៀងតែម្ដងអានេះវាមកតែចេញណាមកមកទឹកមាត់ហ្នឹងវាចេញមកបានអារសជាតិស្ករហ្នឹងមិនធ្វើឲ្យយើងដឹងចាខ្ញុំហៅថាសរសងស្ករនេះថាមកវាទឹកឆាប់ដឹងអញ្ចឹងអានេះដោយសារជាដុំរឹងចាដោយសារដុំស្គរនេះវាជានៅជាលក្ខណៈជាម៉ូលេគុលចាគឺវាចងសម្ព័ន្ធចាចងសម្ព័ន្ធនេះអញ្ចឹងពេលដែលយើងដាក់ទៅតម្រាំតែទឹកមាត់យើងចូលទៅដល់ក្នុងដុំស្គរហ្នឹងអញ្ចឹងតម្រាំឲ្យវាធ្វើការបំបែករំលាយនៃម៉ូលេគុលស្គរហ្នឹងទើបយើងដឹងរសជាតិចាអញ្ចឹងខ្ញុំធ្វើការទីសក្តិសន្និដ្ឋានលើការពិសោធន៍នេះចាយើងដឹងចំពោះទៅលើសូលូសុងទឹកស្ករបានភ្លាមដឹងរសជាតិនឹងបានភ្លាមតែចំពោះដុំស្ករត្រូវការពេលយូរដូច្នេះរាល់នៃម៉ូលេគុលអាហារវាត្រូវការរំលាយនៅក្នុងទឹកមាត់ជាមុនសិនទើបបានទៅដល់ថ្មូលរសជាតិទើបអាចចាប់យករសជាតិនឹងបានទើបធ្វើឲ្យយើងដឹងថារសជាតិនោះមានរសជាតិជាអ្វីចាអញ្ចឹងអ្នកទាំងអស់គ្នាអាចយល់បានទេនៅលើការកំណត់ពេលនៃការរសជាតិនេះចាអញ្ចឹងខ្ញុំគិតថាភាពការពិសោធន៍នេះគឺអត់មានអ្វីនឹងការលំបាកទេលោកគ្រូអ្នកគ្រូទាំងអស់គ្នាដែលនៅតាមសាលានានាចាក៏អាចធ្វើបានដែរពីព្រោះសិតតែជាសម្ភារៈដែលយើងអាចរកទិញបាននៅលើទីផ្សារហើយងាយស្រួលចានឹងការបង្ហាញដល់សិស្សចាអញ្ចឹងសូមអរគុណចាសួស្តីលោកគ្រូលោកគ្រូទាំងអស់គ្នាចាអញ្ចឹងមុនអ្នកគ្រូបានធ្វើដំណើរមកកាន់ទីកន្លែងយើងហ្នឹងណាលោកគ្រូបានធ្វើដំណើរឆ្លងកាត់ទៅកន្លែងគេធ្វើម្ហូបអាហារអញ្ចឹងជាតាមផ្លូវឆ្លងគេធ្វើម្ហូបអាហារតាមផ្លូវហ្នឹងគឺមានគ្រូជិះកាត់តាមហ្នឹងតែគ្រូជិះមកហ្នឹងគឺមានបានធំក្លិននៅអាហារដែលគេធ្វើដែរទេចាធំក្លិនតាចាខ្ញុំជឿថាធំក្លិនហើយព្រោះគឺជាពេលដែលគេធ្វើអាហារថ្ងៃត្រង់ណាចាអញ្ចឹងក្លិនហ្នឹងគឺមានក្លិនយ៉ាងម៉េចដែរពេលគ្រូធំទៅធំក្លិនម្ហូបចាធំក្លិនម្ហូបចាក្លិនម្ហូបហ្នឹងថាក្លិនហ្នឹងគឺយើងចង់ដឹងថាក្លិនហ្នឹងគឺក្លិនម្ហូបហើយប៉ុន្តែក្លិនវាមានបែបក្លិនយ៉ាងដូចម្ដេចដូចឈ្ងុយខ្ទឹមឈ្ងុយអីអញ្ចឹងចាគឺមានក្លិនឈ្ងុយអញ្ចឹងណាចាយើងគ្រាន់ដឹងថាមានក្លិនឈ្ងុយបើសិនដឹងមានត្រឹមតែក្លិនឈ្ងុយចាគ្រូអាចសន្មតបានទេថាក្លិនឈ្ងុយហ្នឹងតើវាមានរសជាតិបែបម៉េចដែរទេចាឲ្យថាម្ហូបខ្លះធំក្លិនទៅដូចមានអារម្មណ៍ថាដូចជា
អត់តាន់ហូបតែដឹងថាឆ្ងាញ់ដឹងថាឆ្ងាញ់ចាចាអ្នកគ្រូថាឈ្ងុយគឺបានដឹងថាតាមធ្មូលវិញ្ញាណក្លិនណាចាហើយថាឆ្ងាញ់គឺដឹងតាមធ្មូលវិញ្ញាណរសជាតិអញ្ចឹងខ្ញុំមានសំណួរមួយសួរទៅអ្នកគ្រូថាប្រសិនបើយើងដឹងក្លិននឹងបានញ៉ាំអាហារមួយតើជាតិអាហារនោះមានលក្ខណៈយ៉ាងដូចម្ដេចណាមានលក្ខណៈដូចម្ដេចដែរប្រសិនយើងហាមមួយដែលយើងយកមកញ៉ាំទៅតើអាហារឯងតើរសជាតិនោះមានលក្ខណៈយ៉ាងដូចម្ដេចរសជាតិទៅជាជូរឬមកក៏ផ្អែមអីហ្នឹងហ្នឹងចាអញ្ចឹងលោកគ្រូថារសជាតិហ្នឹងហាក់ដូចជាជូរដូចជាផ្អែមទៅតាមអាហារដែលយើងទៅយកមកធ្វើការញ៉ាំចាអញ្ចឹងដោយយល់នៅតាមដែលខ្ញុំសួរពីលើមិនហ្នឹងគឺយល់នៅតែក្លិនដែរហ្នឹងតែយើងនឹងថាដើម្បីឲ្យដឹងថារសជាតិហ្នឹងឯងវាយ៉ាងម៉េចអញ្ចឹងគឺខ្ញុំមានការពិសោធន៍មួយដែលខុសពីពិសោធន៍មុនបន្តិចចាស្ទើរមុនបន្តិចបែរត្បិតតែវាតាក់ទងទៅនឹងជាតិនឹងក៏ដែរចាហើយក្នុងការពិសោធន៍នេះគឺខ្ញុំមានសម្ភារៈមួយចំនួនដែលយកមកធ្វើការបង្ហាញគឺមានសម្ភារៈ4ចាអញ្ចឹង4នេះគឺខ្ញុំសូមលាក់ទៅដល់លោកគ្រូអ្នកគ្រូសិនដើម្បីធ្វើឲ្យមានការចំណល់បន្តិចចាហើយនៅខាងឆ្វេងដៃខ្ញុំគឺមានទឹកមួយដបនេះគឺបានន័យថានេះគឺជាទឹកធម្មតាគឺសម្រាប់ឲ្យយើងធ្វើការលៀងមាត់ខ្ពុលមាត់នៅពេលដែលយើងធ្វើការពិសោធន៍ទៅលើសម្ភារៈនីមួយនីមួយហ្នឹងកុំឲ្យមានភាពនៃការច្រឡំគ្នាចាអញ្ចឹងមកពិសោធន៍នេះឯងគឺមានការណែនាំបន្តិចទេព្រោះថាយើងយកកសែងយកមកចងភ្នែកចងភ្នែករបស់អ្នកគ្រូហ្នឹងដើម្បីកុំឲ្យមើលឃើញទៅលើវត្ថុដែលយកមកធ្វើការពិសោធន៍ហ្នឹងចាពីព្រោះការពិសោធន៍នេះគឺវាតាក់ទងទៅនឹងតែនឹងក្លិនទេចាតែទៅនឹងក្លិនគាត់មកចង់ដឹងថាតើក្លិនហើយនឹងធ្មូលនៃរសជាតិហ្នឹងតើវាអាចឲ្យអ្នកគ្រូដឹងដែរដឹងរសជាតិដែរអត់អញ្ចឹងអ្នកគ្រូអាចចូលបានណាចាចាអញ្ចឹងគឺខ្ញុំចាប់ផ្ដើមធ្វើកត្តាការខ្ញុំយកកសែងនេះយកទៅចងលើភ្នែករបស់អ្នកគ្រូចាហ្នឹងបើថាប៉ះពាល់យ៉ាងម៉េចសូមប្រាប់ផងព្រោះអ្នកចងអត់ដឹងតែចងទេគ្រាន់ប៉ះរុនចំហុយបាត់ដកដង្ហើមមិនរួចអីយ៉ាងម៉េចចាចាឥឡូវក្រោយពីពិសោធន៍នេះខ្ញុំមានលេខាម្នាក់សម្រាប់ធ្វើការកត់ត្រាដែលមានតារាងនៅលើក្តារខៀនចានៅលើតារាងនេះគេបានគូសដែលមានប្រភេទអាហារចាអាហារ4មុខចាអ្នកគ្រូបានត្រៀមខ្លួនហើយចាខ្ពុលមាត់ហើយនៅអ្នកគ្រូនៅទេចាចាអញ្ចឹងអាចធ្វើការខ្ពុលមាត់ចា៎បន្ទាប់មកអ្នកគ្រូត្រូវការបិទច្រមុះចាយកដៃបិទចាបិទច្រមុះហើយខ្ញុំយកប្រភេទអាហារចាយកទៅដាក់នៅលើហើយអ្នកគ្រូហាមាត់ផងចាចាអញ្ចឹងអ្នកគ្រូអាចទស្សន៍ទាយបានទេតើអាហារនេះគឺជាប្រភេទអាហារអីគេគូឆ្មាជាក្រូចឆ្មាណាចាយើងសូមលេខាគូសមើលតើទេជាក្រូចឆ្មាចាអញ្ចឹងបន្ទាប់មកលោកគ្រូត្រូវការលាងមាត់ម្ដងទៀតចាគូសត្រូវការខ្ពុលដើម្បីលាងរសជាតិទី1ចេញពីក្នុងមាត់
បន្ទាប់មកយើងធ្វើការពិសោធន៍ទៅលើអាហារទី2ចាត្រៀមហើយណាគ្រូចាយើងធ្វើបាត់ច្រមុះទៀតហើយចាត្រូវការបាត់ច្រមុះដូចគ្នានឹងទី1ដែរហើយអ្នកគ្រូគិតថាវាជាប្រភេទអាហារគេដែរទឹកស្កលជាទឹកស្កលចាអញ្ចឹងសូមលោកគ្រូគូទៅចាំតារាងផងយើងដល់ត្រឹមត្រូវទេចាអ្នកគ្រូត្រូវការលាងមាត់ម្ដងទៀតទី3នេះគឺអ្នកគ្រូបတ်ច្រមុះដូចគ្នាដែរចាតាមជាហាអីអ្នកគ្រូទឹកម្រះល្វីងទឹកម្រះល្វីងចាមានរសជាតិល្វីងអញ្ចឹងណាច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 ុងក្រោយនេះនៅសល់តែមួយទេចាអញ្ចឹងអ្នកគ្រូអាចលាងមាត់ហើយចាពីនោះគឺខ្ញុំមានអាយនេះគឺជារបស់មួយដែលឲ្យអ្នកគ្រូញ៉ាំតែម្ដងចាតាជាហាយគេដែរអ្នកគ្រូអត់ដឹងចាអត់ដឹងទេឬក៏យ៉ាងម៉េចដែរគិតអត់ដឹងចាអត់ដឹងចាអញ្ចឹងក្រោយពីធ្វើការពិសោធន៍ដែលយើងធ្វើការបិទច្រមុះដែលមិនឲ្យដឹងក្លិនបានកន្លងផុតហើយអញ្ចឹងនេះគឺយើងធ្វើការបើកច្រមុះវិញម្ដងចាអញ្ចឹងគឺអត់ពិបាកដោយដឹកមុនទេពីមុនយើងបတ်ច្រមុះគឺមានការពិបាកនឹងការដកដង្ហើមចាអញ្ចឹងអ្នកគ្រូអាចពិសាទឹកលាងមាត់ទៅចាអញ្ចឹងហើយយើងចូលនៅទី2ដែលយើងធ្វើការបើកច្រមុះចាធៀបហើយអ្នកគ្រូចាអញ្ចឹងអត់បတ်ទេណាចាមិនបាច់បတ်ច្រមុះទេឲ្យអ្នកគ្រូកុំឲ្យថប់ដង្ហើមពីមុនបាននេះហើយចាអញ្ចឹងគ្រូហាមាត់តើអាចដងទេថាជាអាហារអីគេទឹកក្រូចឆ្មាចាទឹកក្រូចឆ្មាលោកគ្រូចឹងអ្នកគ្រូធ្វើដូចមុនចឹងក្រោយហើយអ្នកគ្រូអាចផ្សាទឹកពីមាត់ចឹងអញ្ចឹងយើងចូលនៅប្រភេទអាហារទី2ចាអ្នកគ្រូហាមាត់តើជាអាហារស្អីគេដែរទឹកស្ករអែមអែមចាទឹកស្ករលោកគ្រូចាយើងអ្នកគ្រូអាចពិសាទឹកនឹងទៀតលាងមាត់ចឹង
ចុះទី3តើជាប្រភេទអាហារយ៉ាងម៉េចដែរចាចាសូមហាមាត់កាហ្វេចាកាហ្វេលោកគ្រូសង្គមនៅឬក៏ខចានៅសល់ចុងក្រោយមួយទៀតគឺជាវិទ្យាសាស្ត្រពិសោធន៍នេះមកអត់ខ្ពស់មកទេចាសុំខ្ពស់លោកគ្រូធ្វើសុំខ្ពស់មកចឹងចាចុងក្រោយនេះគឺជាប្រភេទមួយដែលធ្វើឲ្យអ្នកគ្រូពិសាហើយអាចដឹងថាតើជាស្អីគេដែរហ្នឹងរសជាតិហឹររសជាតិហឹរប៉ុន្តែជាស្អីគេជាអាហារស្អីគេគេយកស្អីមកធ្វើដែរអារសជាតិហឹរគេយកស្អីមកធ្វើនៅដូចជាដំឡូងបារាំងចាដំឡូងបារាំងចាចាខ្ញុំជិតជាដំឡូងបារាំងក្រៀមក្រៀមហ្នឹងចាចាចាជាដំឡូងបារាំងចាអញ្ចឹងការពិសោធន៍របស់យើងបានចប់សពគ្រប់ហើយណាចាអញ្ចឹងខ្ញុំសូមស្រាយនៅក្រមាពីផ្នែករបស់អ្នកគ្រូចាញ់ថាមានអារម្មណ៍យ៉ាងម៉េចដែរអូយលងិតឈឹងមកចាអញ្ចឹងអាចសម្រួលនៅរយៈបត់បានស្រួលហើយក្រោយពីការពិសោធន៍នេះគឺដែលខ្ញុំបានប្រាប់ពីដំបូងណាវាមានអាហារ4ចា៎អញ្ចឹងទី1នេះគឺជាទឹកប្រឆ្មាចា៎ហើយទី2នេះក្នុងការទី2នេះគឺជាទឹកស្ករចា៎ចា៎ហើយអានេះគឺជាចា៎គឺជាកាហ្វេអាទី4ចុងក្រោយដែលទីនេះគឺជាចា៎ដំឡូងបារាំងណាគេចំណាប់ដំឡូងបារាំងក្រៀមចាអញ្ចឹងការពិសោធន៍បាញ់មិញហ្នឹងគឺមានប្រភេទអាហារ4នេះអញ្ចឹងលទ្ធផលដែលអ្នកគ្រូបានធ្វើហ្នឹងដែលលោកលេខាបានកត់តាលេខាខៀនចាអញ្ចឹងសូមអ្នកគ្រូក្រឡេកមើលនៅចម្លើយរបស់អ្នកគ្រូនៅដែលលោកគ្រូបានសេទៅលើសញ្ញាបូកនេះបានន័យថាគឺជាចម្លើយត្រឹមត្រូវចំណាយអាសញ្ញាដកនេះដែលយើងហៅអវិជ្ជមាននេះມັນហៅជាចម្លើយខុសរបស់អ្នកគ្រូចា៎អញ្ចឹងអ្នកគ្រូមើលទៅលើចម្លើយនេះផងអ្នកគ្រូហ្នឹងអញ្ចឹងអ្នកគ្រូអាចយល់ទាញនៃការសន្និដ្ឋានបានទេតាមមូលហេតុអីបានពេលបတ်ច្រមុះអ្នកគ្រូទៅជាឆ្លើយខុសពីដល់ពេលខ្ញុំឲ្យអ្នកគ្រូបើកច្រមុះវិញបើឆ្លើយត្រូវបានដល់ទៅ4តាមមូលហេតុអីដែរដែលអ្នកគ្រូអាចប្រាប់ខ្ញុំបានទេចាអញ្ចឹងខ្ញុំអាចទាញសេចក្តីសន្និដ្ឋានបានថាខ្ញុំទាយខុសកាហ្វេមួយពេលដែលបាត់ច្មោះហ្នឹងណាអញ្ចឹងខ្ញុំគិតថាបាត់ច្មោះទៅអត់ធំក្លិនអីទេចាព្រោះមិនតែអត់ដឹងថាក្លិនអីទេអញ្ចឹងតើតបាត់ច្មោះអាហ្នឹងបានរសជាតិហើយនឹងក្លិនហ្នឹងវាស៊ីគ្នាចាអញ្ចឹងគូយល់ថាអញ្ចឹងណាចាចាដោយសារការពិសោធន៍នឹងអ្នកគ្រូទាយថានេះស្អីគេល្វីងដូចមរះចាចានឹងគឺអ្នកគ្រូបတ်ច្រមុះចាហើយអញ្ចឹងយើង
ក្រោយពេលអ្នកគ្រូទទួលសន្និដ្ឋាននៅសាលាបាត់ចំោះទៅគឺអត់បានដឹងខ្លាំងទេអញ្ចឹងការទទួលយកនៅរសជាតិនឹងអត់បានពេញលេញទេចាអញ្ចឹងអ្នកគ្រូកាយយល់នឹងគឺវាបានត្រឹមត្រូវណាអញ្ចឹងតាមការសន្និដ្ឋានសរុបមកយើងទាញស្អីសន្និដ្ឋានយើងអាចដឹងតាមរយៈធមូលវិញ្ញាណនៅក្នុងមាត់បានត្រឹមត្រូវតែរសជាតិតែអ្នកអាចដឹងរសជាតិនៃអាហារពេញលេញដោយសារសហការគ្នារវាងធមូលរសជាតិនិងក្លិនអញ្ចឹងលុះត្រាតែមានធមូលទាំងពីរនេះទើបយើងអាចដឹងនៅរសជាតិពេញលេញបានចាបើសិនជាអត់មួយមានមួយដោយការពិសោធន៍ហ្នឹងអញ្ចឹងគឺមិនអាចចេញលទ្ធផលទេអញ្ចឹងត្រូវតែមានការសហការគ្នារវាងធមូលទាំងពីរទាំងធមូលរសជាតិនិងធមូលក្លិនទើបយើងអាចទទួលបាននៅរសជាតិពេញលេញចាចាអញ្ចឹងមុននឹងខ្ញុំជម្រាបលាទៅខ្ញុំនឹងមានសំណួរមួយជូនទៅដល់អ្នកទាំងអស់គ្នាដើម្បីធ្វើការជួយគិតពិចារណាសំណួរនេះគឺខ្ញុំសួរថាហេតុអ្វីបានជាអ្នកដឹងរសជាតិបានតិចនៅពេលអ្នកកើតជំងឺផ្ដាសាយចាអញ្ចឹងសូមអ្នកទាំងអស់គ្នាសូមជួយគិតឲ្យឆ្លើយនៅសំណួរនេះផងចាសូមអរគុណសូមជម្រាបលាចាឥឡូវយើងធ្វើការពិសោធន៍មួយទៀតដែលវាបានតកតងទៅនឹងអាពិសោធន៍ក៏យើងធ្វើមាញ់មាញ់នេះដែរចាអញ្ចឹងវាតកតងទៅនឹងរសជាតិដូចគ្នាក៏ប៉ុន្តែការពិសោធន៍នេះវាខុសប្លែកគ្នាបន្តិចទេតែខ្ញុំមុននេះចង់សួរអ្នកគ្រូថារាល់ថ្ងៃនេះអ្នកគ្រូភាសាមហោបតើចូលចិត្តប្រៃឬក៏សាចាខ្ញុំចូលចិត្តរសជាតិប្រៃចូលចិត្តរសជាតិប្រៃចាអញ្ចឹងបើសិនអ្នកគ្រូចូលចិត្តរសជាតិប្រៃហើយបើសិនជាទៅកន្លែងណាមួយហើយអ្នកគ្រូទទួលយកមហោបដែលមានរសជាតិសាំតើអ្នកគ្រូទទួលទានទៅយ៉ាងម៉េចដែរខ្ញុំធ្លាប់ហូបប្រៃនៅផ្ទះអញ្ចឹងដល់ពេលខ្ញុំទៅផ្ទះគេហូបសាបខ្ញុំដូចជាហូបទៅដូចអត់មានអត់ឆ្ងាញ់ទេអត់ឆ្ងាញ់ទេចាដូចជាខ្វះរសជាតិអីម្យ៉ាងអញ្ចឹងដល់ពេលយើងដាក់ប្រៃថែមទៅអាហ្នឹងបានមានរសជាតិឆ្ងាញ់ចាអញ្ចឹងអ្នកគ្រូថាធ្លាប់ហូបប្រៃដល់ពេលយើងដាក់មហូបសាបទៅថាដូចជាអត់ឆ្ងាញ់ទេអញ្ចឹងគឺមូលហេតុអីដែរអ្នកគ្រូអាចពន្យល់ខ្ញុំថាមូលហេតុអីបានទៅជាអញ្ចឹងចាអញ្ចឹងដោយសារធ្លាប់ហូបប្រៃដល់ពេលហូបប្រៃយូរយូរអញ្ចឹងទៅដូចជារសជាតិប្រៃហ្នឹងវាទៅជាស៊ំដល់ពេលឲ្យហូបសាបហូបលេងកើតគ្រូគិតថាអញ្ចឹងចាគិតថាបើយើងទូទីប្រៃយូរវាទៅដល់ពេលដាក់សាបទៅថាអាប្រៃហ្នឹងវាទៅស៊ំជាមួយនឹងសាបអញ្ចឹងដើម្បីឲ្យដឹងកាន់តែច្បាស់ថ្ងៃនេះគឺយើងធ្វើការពិសោធន៍ដល់តកតងទៅនឹងសូលូសិន2ដែលយើងធ្វើការលាយចាអញ្ចឹងនៅក្នុងនេះយើងមានកាយ2ចាកាយ2នៅលើតុនេះហើយនៅក្នុងកាយនេះគឺយើងបានលាយនៅសូលូសិនរួចហើយព្រោះថាកាយទី1នេះគឺយើងដាក់លាយនៅសូលូសិនអំបិលដែលដាក់អំបិលតែមួយស្លាបព្រាទេចាហើយក្នុងកាយទី2នេះគឺយើងដាក់សូលូសិនដាក់អំបិលដល់3ទៅ3ស្លាបព្រាអញ្ចឹងខុសពីកាយទី1ចាអញ្ចឹងគឺថាក្នុងសូលូសិនទី2នេះនៅពេលដែលយើងធ្វើការពិសោធន៍ទៅតើវាហុចផលយ៉ាងដូចម្ដេចចាអញ្ចឹងខ្ញុំ
នឹងចាប់ផ្ដើមធ្វើដំណើរការពិសោធន៍នេះអញ្ចឹងខ្ញុំឲ្យអ្នកគ្រូធ្វើការដាក់នៅក្នុងស្រុកស្រង់កៅទី1នេះសិនគ្រូធ្វើការពិសោធន៍ទៅចាចាចឹងបើបើតចាចាអញ្ចឹងធ្វើមិនបើតអញ្ចឹងអ្នកគ្រូអាចលើកទៅបើតឯងហើយថារសជាតិយ៉ាងម៉េចប្រៃខ្លាំងឬក៏យ៉ាងម៉េចដែរអត់សូវប្រៃខ្លាំងទេប្រៃតិចតិចប្រៃតិចតិចចាចាមិនសូវប្រៃខ្លាំងទេចាអញ្ចឹងក្នុងកាយទី2នេះវិញអ្នកគ្រូបើតទៅកាយទី2នេះរសជាតិប្រៃខ្លាំងប្រៃខ្លាំងចាប្រៃខ្លាំងមែនទេឬក៏យ៉ាងម៉េចប្រៃខ្លាំងជាងកាយទី1តែអត់តន់អត់តន់ខ្លាំងដូចយើងញ៉ាំអំបិលទៅទេចាចាអញ្ចឹងឥឡូវខ្ញុំឲ្យអ្នកគ្រូដាក់កាយទី1ម្ដងទៀតដូចជាសាបជាងទឹកសាបជាងអាភ្លក់មុនដំបូងសាបជាងភ្លក់មុនដំបូងចាចាអញ្ចឹងគូគិតថាតើហេតុអីបានជាវាទឹកសាបជាងពីមុនអ្នកគ្រូថាវាប្រៃចាដល់ពេលលើក្រោយខ្ញុំឲ្យដាក់ទៀតបន្ទាប់ពីយើងដាក់កាលទី2នេះហើយបានទៅជាចាទឹកសាបអឺពួកអីយើងដាក់កែវអំបិលខ្លាំងនេះចូលទៅក្នុងមាត់ឯងវាស្មរសជាតិប្រៃខ្លាំងហ្នឹងហើយដល់ពេលយើងដាក់រសជាតិសាបតើវាដូចជាសាបជាងសាបជាងចាចាអញ្ចឹងយើងឃើញថាការទទួលនៅរសជាតិហ្នឹងណាភាពដែលយើងគិតថាភាពរសនៃដែលយើងទទួលនៅកាយទាំងពីរហ្នឹងគឺវាមានកម្រិតខុសខុសគ្នាណាដែលខ្ញុំបានរៀបរាប់ប្រាប់មិនមិញថាក្នុងនេះយើងដាក់អំបិលតែមួយស្លាបព្រាទេដល់ក្នុងនេះដាក់3ទៅស្លាបព្រាអញ្ចឹងភាពរសនៅសម្រាប់កម្រិតហ្នឹងវាខុសគ្នាបន្តិចបន្តួចទៅនឹងនៃជីវហាណាវិញ្ញាណរបស់យើងហ្នឹងវាធ្វើការបន្សំរួចទៅហើយចាអញ្ចឹងរសជាតិពិតប្រាកដណាមួយនឹងត្រូវចុះខ្សោយចុះខ្សោយក្រោយពេលយើងទទួលទានមួយរយៈពេលណាមួយអញ្ចឹងហើយបានជាអ្នកគ្រូដាក់នៅកាយទី1នេះទៅវាធ្វើឲ្យមានរាងសាបខុសជាងមុនដោយសាររសជាតិប្រកបនឹងវាធ្វើការចុះខ្សោយដោយសារជីវហានៃរសជាតិកាយទី2នឹងគឺវាមានភាពខ្លាំងធ្វើឲ្យមោវិញ្ញាណរបស់យើងនឹងណាជីវហាវិញ្ញាណរបស់យើងនឹងមានការចុះខ្សោយចាអញ្ចឹងវាធ្វើការមិនស៊ំនៃអាភាពប្រៃខ្លាំងនឹងរួចទៅហើយចាអញ្ចឹងអ្នកគ្រូយល់បានទេចាចាអញ្ចឹងនេះជាការពិសោធន៍របស់យើងចុងក្រោយដែលតាក់ទងទៅនឹងរសជាតិហ្នឹងអញ្ចឹងខ្ញុំសូមផ្ដាំទៅដល់អ្នកទាំងអស់គ្នាចាថាពេលអាចសាសាល្បងបានពិសាឬក៏ញ៉ាំម្ទេសច្រើនណាជាប្រចាំជាទម្លាប់របស់យើងចាអញ្ចឹងយើងឃើញថានៅពេលដែលយើងទទួលអាហារបន្ទាប់មកតើវាមានរសជាតិបែបណាអញ្ចឹងសូមយកធ្វើការគិតពិចារណាទាំងអស់គ្នាអញ្ចឹងយើងទាំងពីរនេះសូមការបញ្ជាក់សូមការជម្រាបលាបាទអញ្ចឹងខ្ញុំមានសំណួរខ្លះសួរអ្នកគ្រូចាបាទអញ្ចឹងអ្នកគ្រូគិតថា
ដើម្បីរស់តាមមនុស្សត្រូវការអីខ្លះដើម្បីរស់មនុស្សត្រូវការអាហារបរិភោគជាមួយនឹងការដកដង្ហើមបាទអាហារបរិភោគជាមួយនឹងការដកដង្ហើមចា៎បាទអញ្ចឹងអ្នកគូគិតថាតកតងទៅនឹងការបរិភោគអាហារនិងការដកដង្ហើមអ្នកគូគិតថាមួយណាដែលសំខាន់ជាងខ្ញុំគិតថាសំខាន់ទាំងពីរសំខាន់ទាំងពីរចា៎បាទអញ្ចឹងបាទអញ្ចឹងមនុស្សគឺត្រូវការទាំងពីរគឺត្រូវការការបរិភោគអាហារនិងការដកដង្ហើមចា៎ប៉ុន្តែតកតងទៅនឹងកត្តាទាំងពីរហ្នឹងអ្នកគូធ្លាប់លើថាតើមនុស្សអាចអត់អាហារបានប្រហែលជាប្រមាណថ្ងៃប្រហែលជាអត់ច្បាស់ដែរប្រហែលជា30ថ្ងៃវីច្រើនណាស់បាទអញ្ចឹងមនុស្សគឺអាចអត់អាហារប្រហែលជាបានតែមួយសប្តាហ៍អីហ្នឹងគឺបាទអាចនៅរស់បានប៉ុន្តែតកតងទៅនឹងការដកដង្ហើមគឺមនុស្សมันអាចអត់ដង្ហើមលើសពី5នាទីទេបាទជាមធ្យមបាទប៉ុន្តែក៏មានអ្នកខ្លះអាចអត់ដង្ហើមលើសនឹងដែរបាទអញ្ចឹងគឺឃើញថាការដកដង្ហើមហ្នឹងគឺមានសារៈសំខាន់ខ្លាំងបំផុតចំពោះមនុស្សចា៎បាទបាទអញ្ចឹងតកតងទៅនឹងការដកដង្ហើមនេះថ្ងៃនេះខ្ញុំនឹងមានពិសោធន៍ខ្លះខ្លះជាមួយនឹងអ្នកគ្រូតកតងទៅនឹងការដកដង្ហើមបាទអ្នកគ្រូចង់ចូលរួមពិសោធន៍ទេចា៎ចង់បាទអញ្ចឹងតកតងការដកដង្ហើមតើអ្នកគ្រូរាល់ថ្ងៃហ្នឹងគឺដកដង្ហើមមិនដែរខ្ញុំដកដង្ហើមចូលជាមួយនឹងដកដង្ហើមចេញដកដង្ហើមចូលហ្នឹងដកដង្ហើមចេញអញ្ចឹងណាបាទបាទអញ្ចឹងគឺដកដង្ហើមចូលយើងស្រូបយកខ្យល់ចូលនិងដកដង្ហើមចេញគឺយើងបាទបញ្ចេញខ្យល់មកវិញបាទអញ្ចឹងអ្នកគ្រូគិតថាដកដង្ហើមចូលនិងដកដង្ហើមចេញហ្នឹងវាខុសគ្នាមិនដែរខ្ញុំគិតថាពេលយើងដកដង្ហើមចូលគាត់ទៅប្រហែលជាសេតនភាពទៀតជាងយើងដកដង្ហើមចេញបាទហើយខុសគ្នាអីទៀតអ្នកគ្រូដឹងទេខុសគ្នាលើសមាធិនៃឧស្ម័នអូខុសគ្នាទៅលើសមាធិនៃឧស្ម័នបាទហើយនឹងខុសគ្នាទៅលើសេតនភាពបាទនៃខ្យល់ដង្ហើមបាទអញ្ចឹងតកតងទៅនឹងការខុសគ្នាហ្នឹងខ្ញុំនឹងបង្ហាញអំពីពិសោធន៍ទី1បាទដែលយើងនឹងធ្វើការប្រៀបធៀបគ្នាបាទរវាងសេតនភាពនៃខ្យល់ដង្ហើមចូលនិងសេតនភាពនៃខ្យល់ដង្ហើមចេញបាទអ្នកគ្រូនឹងធ្វើពិសោធន៍ជាមួយខ្ញុំទាំងអស់គ្នាចាចាបាទអញ្ចឹងអ្នកគ្រូអាចសាកល្បងមើលថាតើខ្យល់ដង្ហើមចូលរបស់អ្នកគ្រូហើយនិងខ្យល់ដង្ហើមចេញរបស់អ្នកគ្រូអាចខុសគ្នាមិនដែរហើយអ្នកគ្រូសាកល្បងធ្វើការទស្សន៍ទាយបាទអ្នកគ្រូអាចសាកល្បងដកដង្ហើមមើលបាទហើយពេលដែលដកដង្ហើមចេញចូលហ្នឹងអ្នកគ្រូប្រើដៃនេះខ្ទប់ចំមោះទៅហើយអ្នកគ្រូអាចប៉ាន់ប្រមាណមើលចាខ្ញុំគិតថាខ្យល់ដកដង្ហើមចូលសីតុណ្ហភាពទាបជាងដែលយើងដកដង្ហើមចេញព្រោះអីពេលយើងដកដង្ហើមចេញមកប៉ះដៃយើងទៅដៃយើងមានអារម្មណ៍ថារៀងក្តៅរៀងក្តៅបាទបាទអញ្ចឹងអ្នកគ្រូគិតថាដង្ហើមចេញហ្នឹងវាសីតុណ្ហភាពវាក្តៅជាងខ្យល់ដង្ហើមចូលចាបាទអញ្ចឹងដើម្បីបញ្ជាក់ចំពោះការទស្សន៍ទាយរបស់អ្នកគ្រូខ្ញុំនឹងមានពិសោធន៍មួយហើយការពិសោធន៍នេះគឺងាយទេអញ្ចឹងគឺយើងមានសម្ភារៈបាទងាយមួយគឺយើងប្រើតែ1ម៉ែត្របាទយើងប្រើតែមួយហ្នឹងឯងបាទតែ1ម៉ែត្រហើយធ្វើរបៀបមិនចឹងអញ្ចឹងអ្នកគ្រូដឹងថាតែ1ម៉ែត្រនេះសម្រាប់ធ្វើអីគេវាសិតនភាពបាទវាសិតនភាពអញ្ចឹងដើម្បីប្រៀបធៀប
កម្រិតសេតានុភាពនៃដង្ហើមចេញនិងដង្ហើមចូលបានគឺយើងប្រើតែមួយម៉ែត្រហ្នឹងដើម្បីវាស់បាទអញ្ចឹងលោកគ្រូដឹងថាដង្ហើមចូលយើងស្រូបយកបរិមាណខ្យល់ពីណាពីបរិយាកាសបាទពីក្នុងបរិយាកាសគឺនៅជុំវិញខ្លួនយើងហ្នឹងអញ្ចឹងដើម្បីដឹងអំពីសេតានុភាពហ្នឹងគឺយើងយកតែមួយម៉ែត្រវាស់សេតានុភាពនៅជុំវិញខ្លួនយើងហ្នឹងបាទអញ្ចឹងលោកគ្រូអាចអានមើលថាតើសេតានុភាពហ្នឹងប្រហែលដែរប្រហែលជា23អញ្ចឹងបាទអ្នកគ្រូអានហ្នឹងអ្នកគ្រូមើលយ៉ាងម៉េចមើលចំណុចក្រហមហ្នឹងឡើងដល់កំនុះណាយើងអានត្រឹមកំនុះហ្នឹងបាទអញ្ចឹងបាទអញ្ចឹងបាទត្រូវហើយប៉ុន្តែបំរុងប្រយ័ត្នមួយទៀតនៅពេលដែលយើងអានតែមួយម៉ែត្រហ្នឹងសំខាន់គឺយើងដាក់ភ្នែករបស់យើងឲ្យចំទៅនឹងតែមួយម៉ែត្រហ្នឹងបាទឲ្យស្មើគ្នាយើងអត់មើលខាងក្រោមចេះឬក៏អត់មើលលើចេះហេចាបាទផ្នែករបស់យើងគឺឲ្យត្រូវស្មើជាមួយនឹងកម្រិតហ្នឹងបាទតោះអញ្ចឹងលោកគ្រូអញ្ចឹងលោកគ្រូឃើញហ្មង23អង្សាសេ23អង្សាសេអញ្ចឹងមានន័យថាខ្យល់ដង្ហើមចូលរបស់យើងហ្នឹង23អង្សាសេអង្សាសេបាទហើយមួយទៀតដើម្បីដឹងអំពីសីតុណ្ហភាពនៃដង្ហើមចេញគឺខ្ញុំនឹងឲ្យលោកគ្រូដកដង្ហើមបញ្ចេញខ្យល់ដង្ហើមរបស់លោកគ្រូមកប៉ះជាមួយនឹងកណ្ដក់នេះបាទអញ្ចឹងដើម្បីឲ្យដឹងថាខ្យល់ដង្ហើមចេញហ្នឹងប្រមាណចាបាទតើនៅតើអញ្ចឹងអ្នកគ្រូពេលនេះអ្នកគ្រូគប់ច្មោះចេះដើម្បីកុំឲ្យខ្យល់នឹងវាចេញសាយភីទៅខាងហើយខ្ញុំនឹងដាក់តែ1ម៉ែត្រនៅចំពីមុខច្មោះអ្នកគ្រូហើយយើងនឹងមើលទាំងអស់គ្នាថាតើសីតុណ្ហភាពប៉ុន្មានហើយខ្ញុំដកដង្ហើមប្រមាណដងទៅឲ្យច្រើនដងតិចដើម្បីឲ្យខ្យល់នឹងមកប៉ះកណ្ដក់នឹងបានច្រើនចាបាទយល់ហើយអ្នកគ្រូយល់បាទឥឡូវយើងដំណើរការចាប់ដើមបាទបាទតឲ្យណាគ្រូបាទឥឡូវយើងបានលទ្ធផលណាឯកូអាចមើលភ្លាមហ្មង25ណាចា25អង្សាសេបាទអញ្ចឹងឯកូអាចប្រៀបធៀបបានណាមិញតាក់ទងទៅនឹងខ្យល់នៅក្នុងបរិយាកាសហ្នឹងជាមួយខ្យល់ដង្ហើមចាញ់របស់ឯកូក្រោយពីពិសោធន៍ទៅខ្ញុំអាចសន្និដ្ឋានថាចម្លើយខ្ញុំមុនហ្នឹងពិតជាត្រឹមត្រូវបាទបាទដង្ហើមចូលគឺមានសីតុណ្ហភាពទាបជាងដង្ហើមចាញ់ដង្ហើមចូលបាទមានសីតុណ្ហភាពទាបជាងដង្ហើមចេញដង្ហើមចូលយើងមិញ23អង្សាសេហើយដង្ហើមចេញគឺ25អង្សាសេបាទអញ្ចឹងតកតងនឹងការពិសោធន៍មិញនេះយើងឃើញថាខ្យល់ដង្ហើមចូលគឺមានសីតុណ្ហភាពទាបជាងខ្យល់ដង្ហើមចេញបាទអញ្ចឹងអ្នកទាំងអស់គ្នាក៏អាចធ្វើការពិសោធន៍ប្រៀបធៀបសីតុណ្ហភាពនៃខ្យល់ដង្ហើមបានដែរដែលយើងប្រើតាមមួយម៉ែត្រនេះបាទហើយសូមបញ្ជាក់ថានៅពេលណាដែលយើងធ្វើពិសោធន៍នេះនៅស្រុកយើងគឺសីតុណ្ហភាពរបស់យើងបាទរៀងក្តៅបន្តិចអញ្ចឹងចំពោះការប្រៀបធៀបខ្យល់ដង្ហើមនឹងមានការខុសគ្នាកម្រិតនៃការខុសគ្នានឹងបន្តិចបន្តួចបាទអញ្ចឹងប៉ុន្តែចំពោះប្រទេសណាដែលនៅមានសីតុណ្ហភាពត្រជាក់គឺយើងអាចប្រៀបធៀបធ្វើការខុសគ្នានឹងបាទបាន
ច្រើនបាទអញ្ចឹងសូមជាយាមអនុវត្តទាំងអស់គ្នាបាទអញ្ចឹងបន្ទាប់ពីយើងបានពិសោធន៍ទី1រួចហើយបាទអញ្ចឹងមិញអ្នកគ្រូយើងពិសោធន៍ពីអីគេយើងចង់ប្រៀបធៀបទាំងហើមសេតនភាពទាំងហើមចេញនិងសេតនភាពទាំងហើមចូលបាទសេតនភាពទាំងហើមចេញនិងទាំងហើមចូលមិញឃើញមិនដែរអ្នកគ្រូលទ្ធផលលទ្ធផលឃើញថាសេតនភាពទាំងហើមចេញវាខ្ពស់ជាងសេតនភាពដង្ហើមចូលបាទបាទអញ្ចឹងសេតនភាពដង្ហើមចេញហ្នឹងវាខ្ពស់ជាងដង្ហើមចូលបាទហើយចង់សួរបញ្ជាក់អ្នកគ្រូមិញដែរអ្នកគ្រូថាដង្ហើមចេញនិងដង្ហើមចូលហ្នឹងខុសគ្នាលើអីខ្លះមិញខុសគ្នាលើសេតនភាពបាទជាមួយនឹងសមាធិសមាធិនៅក្នុងខ្យល់ដង្ហើមអញ្ចឹងបាទអញ្ចឹងចង់សួរបញ្ជាក់អ្នកគ្រូថាអ្នកគ្រូគិតថាសមាធិនៅក្នុងខ្យល់ដង្ហើមហ្នឹងមានអីខ្លះមានអុកស៊ីសែនជាមួយនឹងឧស្ម័នកាបូនិកអូអញ្ចឹងប្រមាណសមាធិនៅក្នុងដង្ហើមចេញនិងហើមចូលអ្នកគ្រូគិតថាមានអុកស៊ីសែននិងឧស្ម័នកាបូនិកបាទអញ្ចឹងតកតងទៅនឹងប្រមាណឧស្ម័នដែលមាននៅក្នុងខ្យល់ដង្ហើមចេញនិងដង្ហើមចូលបាទគឺមានអុកស៊ីសែននិងឧស្ម័នកាបូនិកហើយសូមបញ្ជាក់ថាយើងមានឧស្ម័នផ្សេងផ្សេងជាច្រើនទៀតបាទប៉ុន្តែដែលយើងនឹងធ្វើពិសោធន៍បន្តិចទៀតនេះគឺយើងគ្រាន់តែបញ្ជាក់អំពីភាពខុសគ្នារវាងបរិមាណឧស្ម័នអុកស៊ីសែននិងឧស្ម័នកាបូនិកនៃខ្យល់ដង្ហើមចេញនិងដង្ហើមចូលអញ្ចឹងឧស្ម័នផ្សេងទៀតយើងអត់បានធ្វើការពិសោធន៍ទេបាទអញ្ចឹងពិសោធន៍ដំបូងនេះគឺខ្ញុំនឹងនាំអ្នកគ្រូប្រៀបធៀបអំពីបរិមាណឧស្ម័នអុកស៊ីសែននៃខ្យល់ដង្ហើមចេញនិងដង្ហើមចូលចា៎បាទចឹងឧស្ម័នអូសែនតាមអ្នកគ្រូគិតដែលដង្ហើមចេញនិងដង្ហើមចូលតាមមួយណាដែលមានបរិមាណអូសែនច្រើនជាងខ្ញុំគិតថាដង្ហើមចូលគឺបរិមាណអុកស៊ីសែនច្រើនជាងបរិមាណអុកស៊ីសែនដែលយើងដកដង្ហើមចេញបាទអញ្ចឹងអ្នកគ្រូគិតថាដង្ហើមចូលមានបរិមាណអុកស៊ីសែនច្រើនជាងដង្ហើមចេញចា៎បាទអញ្ចឹងដើម្បីដឹងថាការឆ្លើយរបស់អ្នកគ្រូត្រឹមត្រូវឬក៏អត់បើយើងនឹងធ្វើការពិសោធន៍ជាមួយគ្នាចា៎បាទដែលដំណើរការពិសោធន៍ហើយនឹងសំភារៈហ្នឹងគឺងាយងាយដដែលមានន័យថាខ្ញុំមានកែវបាទសំភារៈហ្នឹងគឺមានកែវដែលមានទំហំដូចគ្នាចំនួន2ចា៎បាទអ្នកគ្រូឃើញហើយទំហំដូចគ្នា2បាទយើងមានជើងគូបាទអញ្ចឹងយើងមានជើងគូក្នុងនេះបាទហើយយើងមានទៀនបាទទៀនអញ្ចឹងគឺយើងមានសម្ភារៈ3ហ្នឹងដែលយើងដំណើរការបាទអញ្ចឹងខ្ញុំនឹងបង្ហាញពីដំណើរការទៅដល់អ្នកគ្រូបាទដំបូងគឺខ្ញុំនឹងធ្វើការអត់អុចទៀននេះបាទដាក់នៅលើតុចំនួន2ដើមហ្នឹងបាទដែរឲ្យសូមបញ្ជាក់ថាទៀនគឺយើងយកទៀនដែលមានទំហំប៉ុនគ្នាបាទប្រវែងហ្នឹងក៏ស្មើគ្នាដែរចា៎ហើយយើងគិតទៅលើទៅល្បឿននៃការឆេះហ្នឹងក៏ល្បឿននៃចំហេះហ្នឹងក៏ឲ្យដូចគ្នាបាទនិយាយរួមគឺថ្មិចឲ្យពីរហ្នឹងគឺដូចគ្នាទៀនពីរហ្នឹងចា៎បាទបន្ទាប់ពីខ្ញុំបានដុតហើយខ្ញុំដុតនៅពីរហ្នឹងបាទខ្ញុំនឹងប្រើកែវចំនួន2នេះក្របទៅលើទៀនទាំងពីរហ្នឹងបាទដែលកែវមួយគឺខ្ញុំនឹងមានន័យថាខ្ញុំអត់មានដាក់អីទេគឺមានខ្យល់នៅក្នុងជំនវិញមជ្ឈដ្ឋានជំនវិញយើងហ្នឹងអញ្ចឹងអាហ្នឹងគ្រូដឹងតែតំណាងឲ្យខ្យល់អីគេ
ខ្ចង់ដង្ហើមចូលបាទដង្ហើមចូលអញ្ចឹងគឺដង្ហើមចូលគឺជាដង្ហើមដែលយើងដកស្រូបយកខ្យល់ពីជុំវិញខ្លួនយើងហ្នឹងអញ្ចឹងអាហ្នឹងគឺអត់មានតែអីគឺតំណាងឲ្យខ្យល់ដង្ហើមចូលមួយទៀតកែវមួយទៀតគឺខ្ញុំនឹងឲ្យអ្នកគ្រូបញ្ចេញដង្ហើមចូលទៅក្នុងកែវហ្នឹងបាទដង្ហើមចេញបាទអ្នកគ្រូចូលក្នុងកែវហ្នឹងអញ្ចឹងអាហ្នឹងគឺតំណាងឲ្យខ្យល់ដង្ហើមចេញបាទដង្ហើមចេញបាទអញ្ចឹងអ្នកគ្រូបានយល់ពីដំណើរការហើយចា៎បាទអញ្ចឹងយើងនឹងចាប់ផ្ដើមដំណើរការប៉ុន្តែដំបូងគឺបាទខ្ញុំបាទដើម្បីងាយស្រួលកុំឲ្យច្រឡំបាទខ្ញុំនឹងបិទសម្គាល់ទៅលើកៅនេះនេះមួយនេះមួយអញ្ចឹងកៅនេះគឺខ្ញុំបិទលេខ1បាទកៅលេខ1អញ្ចឹងអានឹងដំណើរឲ្យខ្យល់ខ្យល់ដង្ហើមចូលបាទដង្ហើមចូលគឺខ្យល់បរិយាកាសធម្មតាបាទហើយមួយទៀតបាទកៅមួយទៀតខ្ញុំបិទលេខ2ដំណើរខ្យល់ដង្ហើមចេញបាទដំណើរឲ្យខ្យល់ដង្ហើមចេញអញ្ចឹងទៀនក៏យើងមាន2ដែរអញ្ចឹងអ្នកគ្រូចាំជួយហុចជួយអីហុចទៀនព្រោះយើងធ្វើម៉េចឲ្យការឆេះរបស់វាហ្នឹងបះបាយគ្នាបាទយើងឃើញវាឆេះទៅប្រហែលគ្នាហើយបាទអញ្ចឹងយើងដាក់វាតោះវាណាគ្រូបាទស្អកចឹងបាទអញ្ចឹងអ្នកគ្រូកាន់កៅហ្នឹងហើយនឹងគ្រូដកដង្ហើមបានដងបាទឲ្យបានច្រើនដងទៅទៅដង្ហើមចេញបាទនឹងគ្រូឲ្យចូលក្នុងកៅហ្នឹងហើយពេលដែលក្របគឺយើងក្របស្មើគ្នាជាមួយខ្ញុំនឹងក្របកៅទី1នឹងគ្រូក្របកៅទី2បាទបានហើយបាទអញ្ចឹងយើងនឹងមើលការឆេះរបស់ទៀនបាទយ៉ាងម៉េចដែរអ្នកគ្រូខ្ញុំឃើញយ៉ាងម៉េចដែរសង្កេតឃើញថាកៅដែលខ្ញុំផ្លុំខ្ចូលចូលទៅដកដង្ហើមចូលទៅគឺអលុតមុនអលុតមុនបាទកៅដែរអត់មានបានបាទកៅទី1ដែរអត់មានផ្លុំដង្ហើមចូលទេអញ្ចឹងគ្រូសន្និដ្ឋានបានថាម៉េចការសន្និដ្ឋានរបស់ខ្ញុំគឺបរិមាណអុកស៊ីសែនដែលយើងដកចូលគឺច្រើនជាងបរិមាណអុកស៊ីសែនដែលយើងបញ្ចេញមកវិញបាទអញ្ចឹងបរិមាណអុកស៊ីសែននៃដង្ហើមចូលវាច្រើនជាងបរិមាណអុកស៊ីសែននៃដង្ហើមចេញដោយសារតែចំហេះវាការឆេះនឹងវាលុតមុនបាទចា៎បាទអញ្ចឹងតកតងទៅនឹងវត្តមាននេះគឺយើងបញ្ជាក់ដោយការចំហេះនៃភ្លើងទៀនអញ្ចឹងជាធម្មតាគឺចំហេះនៃភ្លើងទៀនគឺវាឆេះបានដោយសារមានវត្តមានរបស់អុកស៊ីសែនបាទហើយយើងឃើញប្រៀបធៀបថាកៅលេខ1និងកៅលេខ2គឺកៅលេខ2ដែលអ្នកគ្រូបានដកដង្ហើមចេញអ្នកគ្រូបញ្ចូលក្នុងនោះគឺវារលត់ចា៎អញ្ចឹងមានថាអុកស៊ីសែនតិចជាង
អុកស៊ីហ្សែននៃកៅទី2តិចជាងកៅទី1កៅទី1ចាអញ្ចឹងបញ្ជាក់ថាខ្យល់ដង្ហើមចូលមានបរិមាណអុកស៊ីហ្សែនច្រើនជាងខ្យល់ដង្ហើមចេញដង្ហើមចេញបាទដោយសារយើងមើលទៅលើចំហេះរបស់ទៀនចាអញ្ចឹងបន្ទាប់ពីវិសោធន៍នេះគឺយើងបានឃើញហើយខ្យល់ដង្ហើមចូលគឺមានបរិមាណអុកស៊ីហ្សែនបាទច្រើនជាងខ្យល់ដង្ហើមចេញបាទដោយសារតែនៅក្នុងខ្យល់ដង្ហើមចូលគឺយើងស្រូបយកនៅបរិមាណអុកស៊ីហ្សែនហ្នឹងហើយសារពាងកាយរបស់យើងនឹងចាប់ផ្ដើមប្រើប្រាស់បរិមាណអុកស៊ីហ្សែននេះដើម្បីដំណើរការសារពាងកាយរបស់យើងទាំងមូលបាទអញ្ចឹងខ្យល់ដង្ហើមចេញមកវិញគឺនាំយកនៅបរិមាណអុកស៊ីហ្សែនដែលបាទដែលមានបរិមាណតិចតួចជាងខ្យល់ដង្ហើមចូលបាទអញ្ចឹងសូមព្យាយាមធ្វើការអនុវត្តដោយដែលខ្ញុំបានពិសោធន៍បង្ហាញនឹងទាំងអស់គ្នាបាទអញ្ចឹងបន្តពីយើងបានពិសោធន៍ពីមិញតកតងទៅនឹងយើងព្រៀបធៀបខ្យល់ដង្ហើមអញ្ចឹងណាគ្រូចា៎បាទមិញហ្នឹងយើងពិសោធន៍អំពីការព្រៀបធៀបបរិមាណអុកស៊ីហ្សែននៃដង្ហើមចូលនិងដង្ហើមចេញឃើញថាមិនដែរគ្រូឃើញថាបរិមាណអុកស៊ីហ្សែនដែលយើងដកចូលគឺច្រើនជាងបរិមាណដែលយើងបញ្ចេញបរិមាណអុកស៊ីហ្សែនអញ្ចឹងចា៎បាទអញ្ចឹងបរិមាណអុកស៊ីហ្សែនអុកស៊ីហ្សែនខ្យល់ដង្ហើមចូលច្រើនជាងបរិមាណអុកស៊ីហ្សែនអុកស៊ីហ្សែននៃខ្យល់ដង្ហើមចា៎បាទអញ្ចឹងបន្តទៅទៀតនេះខ្ញុំនឹងនាំអ្នកគ្រូពិសោធន៍មួយទៀតដែលអ្នកគ្រូថាខ្យល់ដង្ហើមគឺមានអុកស៊ីហ្សែនកាបូនិកចា៎បាទអញ្ចឹងយើងនឹងពិសោធន៍ដើម្បីបញ្ជាក់វត្តមាននៃអុកស៊ីហ្សែនកាបូនិកបាទការពិសោធន៍នេះគឺខ្ញុំមានសម្ភារៈមួយចំនួនបាទដែលនេះទីមួយនេះគឺខ្ញុំមានទឹកកំបោរថ្លានេះបាទនៅក្នុងកៅហ្នឹងបាទខ្ញុំមានបំពង់សាខ្ញុំមានបំពង់សម្រាប់បឺតយកទឹកនេះបាទយើងប្រើមានបំពង់បឺតបាទអញ្ចឹងសំវិរៈរបស់ខ្ញុំគឺមានប៉ុណ្ណឹងហើយខ្ញុំនឹងបង្ហាញពីដំណើរការដល់អ្នកគ្រូចា៎បាទជាដំបូងគឺខ្ញុំនឹងបឺតយកទឹកនេះដាក់ជួយចូលបំពង់សាកចំនួន2នៅក្នុងបរិមាណហ្នឹងប៉ុនគ្នាបាទតោះមកខ្ញុំប៉ុណ្ណាទៅប៉ុនគ្នាបាទប៉ុណ្ណាក៏បានដែរនៅចន្លោះប៉ុណ្ណឹងធ្វើម៉េចឲ្យ2ហ្នឹងប៉ុនស្មើគ្នាបាទស្មើគ្នាបន្ទាប់មកខ្ញុំឲ្យអ្នកគ្រូប្រើបំពង់បឺតនេះបាទដាក់ចូលបំពង់សាក1ហើយអ្នកគ្រូផ្លុំបាទបន្ទាប់មកទៀតយើងនឹងធ្វើការប្រៀបធៀបបំពង់សាក់ទាំងពីរហ្នឹងចា៎បាទងាយទេប៉ុណ្ណឹងចា៎ងាយបាទយល់ហើយអ្នកគ្រូយល់បាទអញ្ចឹងយើងដំណើរការដល់ដំបូងខ្ញុំនឹងចាប់ផ្ដើមដាក់អ្នកគ្រូជួយកាន់នេះមកបាទបាទ1ប៉ុនគ្នាណាដល់ហើយហានបាទប៉ុនហើយចាបាទអញ្ចឹងយើងបាន
ទឹកកំបោរថ្លានៅក្នុងបំពង់សាកទាំងពីរបាទអញ្ចឹងអ្នកគូកាន់បំពង់បឺតនេះអញ្ចឹងគូអញ្ចឹងនេះខ្ញុំអត់មានធ្វើអីទេខ្ញុំទុកដដែលចា៎បាទអ្នកគូដាក់បំពង់បឺតចូលហើយអ្នកគូផ្លោផ្លុំខ្យល់ដង្ហើមចេញរបស់អ្នកគូហ្នឹងចូលទៅក្នុងបំពុកក្នុងទឹកកំបោរថ្លាហ្នឹងអ្នកគូដាក់ឲ្យដល់ដាក់ឲ្យចូលក្នុងទឹកហ្នឹងបាទអ្នកគូផ្លុំបាទដាក់ឲ្យចូលជ្រៅតិចទៅបាទចាប់ផ្ដើមផ្លុំបាទផ្លុំបាទយើងអត់កំណត់ពេលទេយើងផ្លុំបាទទៀតមកទៀតទៅបាទអញ្ចឹងបានហើយអ្នកគ្រូបាទយើងដាក់កំប៉ុងបឺតដុំមកអញ្ចឹងឥឡូវយើងនឹងធ្វើការប្រៀបធៀបគ្នាមើលអ្នកគ្រូឃើញហ៎បាទអញ្ចឹងបន្ទាប់ពីយើងពិសោធន៍ហើយអ្នកគ្រូសង្កេតមើលបំពង់សាកទាំងពីរហ្នឹងយ៉ាងម៉េចដែរបំពង់សាកទាំងពីរហ្នឹងគឺខុសគ្នាអបំពង់សាកមួយនេះគឺពណ៌ល្អក់គឺល្អក់ហើយបំពង់សាកមួយនេះគឺរៀងថ្លាថ្លាថ្លាចាបាទអញ្ចឹងបន្ទាប់ពីទទួលបានលទ្ធផលពីពិសោធន៍ហើយអ្នកគ្រូសន្និដ្ឋានបានថាម៉េចក្រោយពីពិសោធន៍ហើយខ្ញុំសន្និដ្ឋានថាបំពង់សាកដែលខ្ញុំផ្លុំចូលទៅគឺមានវត្តមានឧស្ម័នកាបូនិកចូលទៅប៉ះជាមួយនឹងទឹកកំបោរថ្លានឹងធ្វើឲ្យវានឹងឡើងល្អក់បាទឡើងល្អក់បាទអញ្ចឹងឃើញថាបំពង់សាកដែលអ្នកគ្រូបានផ្លុំខ្យល់ដង្ហើមចេញអញ្ចឹងចូលទៅក្នុងបំពង់សាកហ្នឹងគឺធ្វើឲ្យទឹកកំបោរថ្លាទៅជាល្អក់វិញបាទអញ្ចឹងតកតងទៅនឹងការពិសោធន៍នេះគឺយើងចង់បង្ហាញថាសារពាង្គកាយរបស់យើងនឹងត្រូវបញ្ចេញនៅឧស្ម័នកាបូនិកតែជាឧស្ម័នពុលហ្នឹងតាមរយៈខ្យល់ដង្ហើមចេញរបស់យើងចេញមកក្រៅវិញអញ្ចឹងប្រសិនបើសារពាង្គកាយរបស់យើងមិនបានបញ្ចេញនៅបរិមាណឧស្ម័នកាបូនិកដែលមាននៅក្នុងសារពាង្គកាយរបស់យើងទេសារពាង្គកាយរបស់យើងនឹងមានបញ្ហាបាទតកតងការពុលកាអីពួកឧស្ម័នកាបូនិកគឺជាឧស្ម័នពុលមួយបាទដែលត្រូវបញ្ចេញមកជាទៀងទាត់តាមខ្យល់ដង្ហើមចេញបាទអញ្ចឹងអ្នកទាំងអស់គ្នាអាចព្យាយាមធ្វើការអនុវត្តតាមសម្ភារៈងាយៗនេះហើយប្រសិនបើអត់បំពុងសាកទេទាំងអស់គ្នាអាចរកសម្ភារៈអ្វីដែលមានលក្ខណៈប្រហែលទៅនឹងបំពុងសាកនេះ